ឹងណាអញ្ចឹងបងប្អូនរបស់អ្នកចាប់អារម្មណ៍នៅក្នុងការស្ដាប់តាមដានទស្សនាជាមួយខ្ញុំនៅពេលនេះមានអ្នកចូលរួមទស្សនាចិត្ត20នាក់ហើយជាទូទៅខ្ញុំឡាយចេញពី account Facebook តែថ្ងៃនេះខ្ញុំសាកល្បងឡាយចេញពី page ម្ដងបាទអូខេបងប្អូនចូលក្នុង page នួនអស់ហើយជួយ share ម្នាក់មួយតោះបាទមួយណាបងខាងលើបាទខាងលើបាទលើផុតអញ្ចឹងថ្ងៃនេះមានបងប្អូនប្រហែលជា40នាក់អង្គុយនៅខាងមុខខ្ញុំដូចជាវេទិកាមួយដែរតែយើងហាក់ដូចជាកម្មវិធីបង្វឹកមួយហើយក៏ដូចជាអ្វីសំខាន់គឺចង់ឲ្យបងប្អូនទាំងអស់ដែលអង្គុយនៅខាងមុខខ្ញុំនេះគាត់ដឹងវិធីក្នុងការឡាយវីដេអូអូខេបាទ All right បងប្អូនប្រហែលអ្នកដែលអង្គុយនៅខាងមុខខ្ញុំនេះចង់ដឹងអំពីវិធីសាស្ត្រងាយងាយដើម្បីបង្កើនប្រាក់ចំណូលរបស់យើងឲ្យបានមិនមែន 10% ទេគឺមានន័យថា10ដងហើយក៏មិនមែន 100% គឺ10ដងអូខេបាទហ្នឹងហើយកាលពីម្សិលមិញយើងនិយាយអំពីធ្វើម៉េចដើម្បីយើងអាចរកចំណូលមួយខែបាន 10,000 ហើយអ្នកដែលរកបានចម្លើយមួយខែអាចរកបាន 10,000 ហើយយើងក៏ឈានដល់ការគិតអំពីមជ្ឈបាយដែលអាចរកបានមួយខែ 100,000 ហើយបន្តបន្តទៀតក៏ខ្ញុំឲ្យសិក្ខាកាមហ្នឹងគាត់បន្តគិតធ្វើម៉េចឲ្យបានមួយខែ 10,000 អូខេអញ្ចឹងបងប្អូនប្រហែលអ្នកនៅក្នុងនេះដែលចង់ដឹងវិធីសាស្ត្រនៅក្នុងការរកប្រាក់ចំណូលបន្ថែមដល់អត្តពលការងាររបស់យើងអាជីពមុខរបរឬក៏តួនាទីទាំងអស់ណាហើយធ្វើម៉េចឲ្យយើងខ្លាយទៅជាមនុស្សម្នាក់មានអធិពលខ្លាំងនៅក្នុងសង្គមក្នុងក្រុមហ៊ុនក្រុមគ្រួសារឬក៏នៅកន្លែងណាទាំងអស់ទាំងអស់វាសំខាន់មែនទែនសម្រាប់យើងម្នាក់ម្នាក់អញ្ចឹងខ្ញុំនឹងធ្វើការចែកម្លែអំពីផ្នែកកំណត់របស់សិទ្ធិដែលមានប្រាក់រាប់រយដុល្លារគេគិតម៉េចដែលគេមានទម្លាប់បែបណារស់នៅបែបណាដែលគេធ្វើឲ្យគេអាចធ្វើឲ្យគ្រប់ថ្ងៃរបស់គេនេះជាថ្ងៃដែលពោពេញទៅដោយផលិតផលលទ្ធភាពនៅក្នុងការផលិតបាននៅលទ្ធផលការងារយ៉ាងល្អនឹងឯងអូខេអញ្ចឹងថ្ងៃនេះយើងនឹងចំណាយពេលជាមួយគ្នារយៈពេលកន្លះម៉ោងដើម្បីទទួលបាននៅបទពិសោធន៍ថ្មីដែលខ្ញុំដកស្រង់ចេញពីខ្លួនឯងខ្លះហើយនឹងការទទួលបានចំណេះដឹងពីគ្រូបណ្ដាលរបស់ខ្ញុំខ្លះអូខេបងប្អូនទាំងអស់សូមជួយ share ម្នាក់មួយអ្នកដែល share ឲ្យសូម comment ថា share comment ថា share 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 មកណារកដល់មានអ្នក share ចិត្ត100 share ទើបខ្ញុំនឹងសម្រេចចិត្តថា live បន្តទៀតបើសិនជាអត់គ្រប់ទេបញ្ចប់ការ live ភ្លាមតែម្ដងក្នុងរយៈពេល3នាទីទៀតណាអូខេបាទអញ្ចឹងប្រហែលអ្នកដែលកំពុងចូលរួមទស្សនានេះចិត្ត100អ្នកអញ្ចឹងបើសិនជានៅបន្តចង់មើលវីដេអូរបស់ខ្ញុំទៀតសូម comment share share មកបើអត់គ្រប់100 share ទេយើងបញ្ចប់ត្រឹមនឹងណាអូខេល្អទេបងប្អូនអូខេចូល share ម្នាក់មួយទាំងអស់គ្នាបាទអ្វីសំខាន់ថ្ងៃនេះខ្ញុំសាកល្បង share ចេញ like ចេញពី page តែម្ដងកន្លងមកយើង like ចេញពី account ណាអញ្ចឹងយើងតែងតែឆ្ងល់ថាហេតុអីបានជាយើងខកដូចជាប្រឹងប្រែងធ្វើការយ៉ាងហត់នឿយដែរប៉ុន្តែហេតុអ្វីបានលទ្ធផលយើងមិនទទួលបាននៅភាពកបប្រសើរហេតុដូចយើងមិនទទួលបាននៅការដំឡើងតំណែងបាទដំឡើងតំណែងមិនទទួលបាននៅការដំឡើងប្រាក់ខែឬក៏ជីវិតរបស់យើងហាក់ដូចជាមិនទៅមុខទៅមុខមិនឆ្ងាយវាដូចជា no go nowhere បាទមួយមិនជួយទៅមិនឆ្ងាយនឹងឯងហើយពេលខ្លះក៏យើងមានទទួលបាននៅការលើកទឹកចិត្តហើយពេលខ្លះក៏បាក់ទឹកចិត្តទៅវិញហើយធ្វើម៉េចឲ្យយើងខ្លាចទៅមនុស្សជោគជ័យម្នាក់អញ្ចឹងកលឹះសំខាន់3យ៉ាងដែលខ្ញុំបានទទួលការសិក្សាពី Donald Trump ដែលជាប្រធានាធិបតីរបស់អាមេរិកហើយខ្ញុំយកកលឹះទាំង3ហ្នឹងអនុវត្តក្នុងជីវិតរបស់ខ្ញុំជារាល់ថ្ងៃពីព្រោះមនុស្សយើងភាគច្រើនគឺគាត់រៀនដើម្បីចេះមិនមែនរៀនយកមកអនុវត្ត duplicate ទៅលើទម្លាប់របស់ខ្លួនឯងរហូតដល់ខ្លាចទៅជាមនុស្សម្នាក់ដែលជោគជ័យដូចអ្នកដែលយើងជា role model ជា idol ជាអីនោះទេយើងភាគច្រើនគឺរៀនដើម្បីចេះរៀនដើម្បីឲ្យថាខ្លួនឯងប្រកែមាននៅចំណេះដឹងអីទាំងអស់នេះឯងតែយើងហាក់ដូចជាខកខាននៅក្នុងការអនុវត្តនៅទម្លាប់ទាំងអស់នោះឬក៏យកទម្លាប់ទាំងអស់នោះដើម្បី duplicate ឲ្យទៅជាមនុស្សណាម្នាក់ដែលជា idol របស់យើងឯងអញ្ចឹងថ្ងៃនេះខ្ញុំចង់ចែករំលែកកន្លឹះសំខាន់ជាច្រើននៅក្នុងការរកចំណូលបន្ថែមនៅក្នុងជីវិតរបស់យើងឬក៏អាចនិយាយបានថាការដែលយើងអាចធ្វើម៉េចដើរផ្លូវកាត់
អត់បាច់នៅចំណាយពេលវេលាស្មុគស្មាញច្រើនអីទេយើងប្រើមធ្យោបាយងាយងាយដែលអាចជាពិសេសគឺជាគំនិតនៅក្នុងការប្រើប្រាស់នៅក្នុងប្រទេសកម្ពុជាបានពីព្រោះខ្ញុំមិនចូលចិត្តអានសភៅមកប្រាប់ឬក៏និយាយទេពីព្រោះវាអត់បានការវិខាត់ពេលឬក៏ខ្ញុំអាចនិយាយបានថាបើសិនជាក្នុងករណីមួយយើងអត់ចេះហែទឹកហើយយើងបង្រៀនឲ្យមនុស្សហែទឹកគឺស្មើនឹងយើងសម្លាប់មនុស្សឬក៏យើងអាចនិយាយបានថាការរៀនហែទឹកពិតប្រាកដមិនមែនយើងអានសភៅឲ្យយើងចេះហែលទេយើងត្រូវតែលោតចុះហែលនឹងឯងដូច្នេះគន្លឹះសំខាន់3យ៉ាងដែលខ្ញុំនឹងចាប់ផ្ដើមជាកដោសម្រាប់ការចាប់ដើមឥឡូវនេះមិនទាន់ចូលដល់ប្រធានបទថ្ងៃនេះទេគន្លឹះដែល Donald Trump គាត់ទទួលបានជោគជ័យក្នុងជីវិតគាត់គឺគន្លឹះសំខាន់3មានទម្លាប់ល្អជាច្រើនទៀតរបស់គាត់តែមានទម្លាប់3ដែល Donald Trump គឺជា Donald Trump គឺទី1គឺពាក់ព័ន្ធជាមួយនឹងការផ្ដោតដែលឲ្យឈ្មោះថា focus ការផ្ដោតមនុស្សភាគច្រើនគឺគាត់ទាំងការធ្វើចំនួនទាំងការសិក្សារៀនសូត្រភាគច្រើនគឺបើយើងទម្លាប់អ្នកខ្លះគឺគាត់ផ្ដោតទៅលើការអួតទៅលើមានក្រុមហ៊ុន4 10នាមបានមិនដឹងជាត្រូវចែកគេមួយណាឲ្យណែនាំក្រុមហ៊ុនមួយណាតែនេះជាចំណុចខ្វះខាតដ៏សំខាន់មែនទែនសម្រាប់ខ្ញុំអត់ប្រាថ្នាមានក្រុមហ៊ុនច្រើនទេតែខ្ញុំប្រាថ្នាមានក្រុមហ៊ុនមួយដែលមានលុយច្រើនរយលានដុល្លារជាជាងការដែលមានក្រុមហ៊ុន4 10 20តែរកលុយតែ10 20លានអត់មានអានឹងវាជារឿងមួយដែលខាតពេលអត់ប្រយោជន៍ទាំងឯងអញ្ចឹងគន្លឹះជោគជ័យទី1គឺពាក់ព័ន្ធជាមួយនឹងការផ្ដោតនៅក្នុងការធ្វើកិច្ចការមួយឲ្យមានលទ្ធផលអញ្ចឹងនោះមានន័យថាយើងអាចសាក់លបងក្នុងការធ្វើការកាច់ការជាច្រើនប៉ុន្តែយើងត្រូវតែរកឲ្យឃើញនៅចន្លោះរវាងអ្វីដែលខ្ញុំឲ្យឈ្មោះថាចំណង់ហើយនិង profit គឺទាំងគេហៅថា profit ទាំង passion គឺមនុស្សភាគច្រើនគឺនៅវង្វេងរវាងចំណង់ហើយនិងចំណូលចំណង់ចំណូលមានថាពាក់ព័ន្ធជាមួយនឹងកិច្ចការដែលយើងចូលចិត្តហើយកិច្ចការដែលធ្វើឲ្យយើងមានលុយដូច្នេះគឺតម្រូវឲ្យយើងធ្វើការសាក់លបងម្ដងហើយម្ដងទៀតម្ដងទៀតក្នុងការស្វែងរកឲ្យឃើញកិច្ចការមួយដែលមានទាំងចំណង់ហើយមានទាំងចំណូលពីព្រោះយើងមានឱកាសនៅក្នុងបច្ចុប្បន្នកាលនេះមនុស្សយើងមានឱកាសក្នុងការធ្វើចំនួនមានឱកាសក្នុងការចាប់យកឱកាសយ៉ាងច្រើនក្នុងមួយថ្ងៃខួរក្បាលរបស់យើងនឹកឃើញនៅក្នុងរឿងល្អល្អ 3-400 ករណីគឺកំណត់នៅក្នុងការធ្វើអាជីវកម្មមួយថ្ងៃហ្នឹងគឺខួរក្បាលមនុស្សអាចវិលបានរាប់រយករណីឯណោះប៉ុន្តែសំខាន់សំណួរសួរថាតើមានប្រមាណដងហើយតើក្នុងជីវិតរបស់យើងហ្នឹងយើងធ្លាប់បានទទួលបានភាពជោគជ័យនៅក្នុងការធ្វើចំនួនក៏ដូចជាការដែលចាប់ដើមនៅកំណត់ដ៏ល្អរបស់យើងហ្នឹងឲ្យទៅជាសកម្មភាពបង្កើតបានទៅជាលទ្ធផលម្ដងហើយនៅអញ្ចឹងណាបាទអញ្ចឹងជាទូទៅមនុស្សភាគច្រើនជាស្វសិស្សនិស្សិតដែលមានតែក្តីសប្បិនដូចជាពំដល់ខ្ពស់តែគ្មានមូលដ្ឋានគ្មានគ្រឹះនេះដែលវាមានហានិភ័យមែនតើសម្រាប់ពួកគាត់បាទហើយមនុស្សមួយចំនួនធំហ្នឹងដែលគាត់មិនទទួលបានភាពជោគជ័យហ្នឹងគឺយើងមើលឃើញគាត់ថាដូចជាមានចំណេះដឹងខ្ពស់មានគេឈ្មោះមានភាពល្បីល្បាញប៉ុន្តែបើនិយាយពីស្ថានភាពហិរញ្ញវត្ថុវិញគឺគាត់អត់មានទេហើយខ្ញុំបានទទួលនៅកាក់បានជួបនឹងមនុស្សបែបហ្នឹងយ៉ាងច្រើនមែនតើដូច្នេះថ្ងៃនេះខ្ញុំចង់ធ្វើការចែកចម្លែកកន្លឹះសំខាន់3យ៉ាងជាកដោដំបូងឯងពីព្រោះប្រធានបទរបស់យើងថ្ងៃនេះមិនមែននិយាយអំពីកន្លឹះសំខាន់3យ៉ាងរបស់ដូណាល់ត្រាំទេយើងនិយាយអំពីមធ្យោបាយ5យ៉ាងនៅក្នុងការបង្កើនប្រាក់ចំណូលឲ្យបាន10ដងមិនមែន 100% ទេណាគឺ10ដងបើសិនជាយើងកន្លងមករកបានប្រខែ10000យើងត្រូវចាប់តាមគិតថាម៉េចឲ្យបានប្រខែ100000ពីព្រោះភាពដែរមិនចេះឆ្អែតឆ្អល់មិនចេះឆ្កប់ឆ្កល់នេះហើយទៅធ្វើឲ្យយើងសម្លេចក្តីសប្បាយប្រកបមនុស្សភាគច្រើនគឺត្រូវបានបង្រៀនឲ្យទៅជាមនុស្សល្ងង់នៅក្នុងរឿងលុយកាក់មានន័យថាឲ្យខ្លួនឯងនឹងទៅជារឿងទៅជាមនុស្សមួយដែលហាក់ដូចជាមិនស្រឡាញ់លុយហាក់ដូចជាមិនលប់លន់ចំពោះរឿងលុយការដែលបានលុយច្រើនមិនមានអ្វីជាការខុសឆ្គងទេកុំឲ្យតែយើងយកលុយបានមកដែលវាមិនត្រឹមត្រូវវាមិនមានក្រមសីលធម៌ឬក៏ខ្វះនូវគុណធម៌នឹងឯងអញ្ចឹងការមានលុយច្រើនមិនមែនជាការខុសឆ្គងទេការដែលរកលុយបានច្រើនក៏ជាអត់រឿងអាក្រក់ដែរប៉ុន្តែមនុស្សត្រូវបានបង្រៀនឲ្យល្ងង់នៅក្នុងរឿងលុយកាក់យ៉ាងម៉េចមានន័យថាយើងមនុស្សច្រើនតាមដានទស្សនាវីដេអូខ្សែវីដេអូភាគច្រើនគឺព្រោះថាបើសិនជាតួម្នាក់គាត់ទៅជួបកណប់ជួបមាសជួបពេជ្រនៅក្នុងលាអាងឯមួយណាគឺ
តួហ្នឹងក៏អត់យកទេបើសិនជាយកមានខ្មោចមានព្រាយមកកាច់កបំបាក់កអញ្ចឹងទៅណាអញ្ចឹងកន្លែងហ្នឹងបានធ្វើឲ្យមនុស្សជាច្រើនជាពិសេសក្មេងដែលអត់ទាន់មានការពិចារណាចេះដឹងហើយខ្វះអពុកម្ដាយហ្នឹងគឺគាត់អត់មានចំណេះដឹងឬក៏អត់មានការដឹកនាំដែលល្អនោះដែលធ្វើឲ្យក្មេងហ្នឹងយល់ឃើញថាជឿថាការដែលមានលុយច្រើនពេកការដែលឆ្លាញ់លុយខ្លាំងពេកវាទៅជារឿងអំពើបាបទៅវិញអញ្ចឹងកន្លែងនេះជាមូលដ្ឋាននៃភាពក្រីក្រពិតប្រាកដមួយដែលធ្វើឲ្យមនុស្សបរាជ័យនៅក្នុងរឿងអំណាចធំអញ្ចឹងការដែលមានចំណេះដឹងមានភាពមានការចេះដឹងខ្ពង់ខ្ពស់តែវិជ្ជាតែការខ្លាចហើយមិនអាចធ្វើអ្វីកើតក៏នៅតែជាមនុស្សអត់បានកើតដែរសម្រាប់ខ្ញុំបើសិនជាអ្នកកថាបកិច្ចដំបូងរបស់មនុស្សគឺត្រូវតែមានលុយគឺត្រូវតែអាចចិញ្ចឹមខ្លួនឯងបានអាច take care គ្រួសារបានអាចផ្ដល់នៅសុភមង្គលភាពកក់ក្ដៅជំរកឬក៏ការសិក្សាអប់រំសុខភាពឯទាំងនេះទៅដល់គ្រួសារទើបខ្ញុំឲ្យឈ្មោះថាជាមនុស្សដែលមានការទទួលត្រូវសម្រាប់មនុស្សដែលគ្មានសមត្ថភាពនៅក្នុងការធ្វើរឿងទាំងនេះបានទោះបីជាយើងមានចំណេះដឹងខ្ពង់ខ្ពស់ប៉ុណ្ណាក៏ដោយខ្ញុំគិតថាអ្នកនៅតែជាមនុស្សមួយដែលមិនទាន់សាច់កានឡើយទេដូច្នេះគឺវាសារនិយាយត្រង់ទៅត្រង់មកមិនថាអ្នកមានចំណេះដឹងប៉ុណ្ណាទេប្រសិនបើអ្នកនៅតែមិនអាចចាត់ការឬខ្វះខាតលុយបាននៅតែមានការប្រឈមនឹងការខ្វះខាតលុយធ្វើឲ្យជីវិតគ្រួសាររបស់អ្នកកូនរបស់អ្នកឬក៏ឪពុកម្ដាយរបស់អ្នកមិនទទួលបាននៅការការពារការថែរក្សាទាំងអស់នេះមានថាអ្នកគួរតែពិចារណាឡើងវិញអូខេថ្ងៃនេះមិនមែនជាវេទិកាស្ដីឲ្យទេហើយនៅពេលនេះមានបងប្អូនទាំងអស់ចូលរួមទស្សនាជិត300អ្នកហើយក្នុងរយៈពេលដ៏ខ្លីនេះសូមបងប្អូន comment share ម្នាក់មួយហើយខ្ញុំអត់បានដឹងទេថាទៅពេលនេះមាន100អ្នកនៅក្នុងការ share នៅអ្នកដែលមើលអាចមើលឃើញទេមាន share ឡើងប៉ុន្មានទេបាទបង110អូខ្ញុំចាញ់បាត់ចឹងទីដៃមួយបាទអូខេយើងធ្វើការភ្នាល់មិញនេះបើសិនជាអត់មានការ share បាន100ទេក្នុងរយៈពេល10នាទីនោះវាខ្ញុំនឹងបិទការ live ត្រឹមនឹងចោលនោះមានថាម៉េចពាក្យសម្ដីខ្ញុំគ្មានតម្លៃអញ្ចឹងបងប្អូនប្រហែលជាអត់ចង់ស្ដាប់ប៉ុន្តែនៅពេលនេះមានរហូតដល់100 10 111 12ហើយអញ្ចឹងគឺចាប់បងប្អូនត្រូវតែចាប់ដើមបន្តមេរៀនអូខេ110យ៉ាងជាបាទលោកយ៉ាងជាគាត់ថាបាន110ហើយអូខេបងប្អូនលោកស្រីនិងកញ្ញាថ្ងៃនេះយើងមុននឹងចាប់ដើមទៅដល់ប្រធានបទដល់ក្តៅកកុករបស់យើងផងដែរខ្ញុំក៏នឹងចាប់ដើមនិយាយអំពីគោលការណ៍សំខាន់3យ៉ាងដែលខ្ញុំរៀនអំពី Donald Trump ដែលជាប្រធានាធិបតីរបស់អាមេរិកយើងមើលឃើញថាជនជាតិអាមេរិកកាំងជាច្រើនស្អប់ Donald Trump តាំងតែពីដើមមកគឺគាត់គឺមនុស្សអួតក្អេងក្អាង arrogance អំនួតអីទាំងអស់នេះក៏ប៉ុន្តែហេតុអ្វីនៅពេលដែលធ្វើការបោះឆ្នោតបែរជា Donald Trump ជាប់ជា The President របស់ United States ហើយគាត់អាចធ្វើការប្រយុទ្ធប្រឆាំងឈ្នះនៅ Secretary Clinton នេះកន្លែងនេះខ្ញុំចង់ឲ្យបងប្អូនធ្វើការពិចារណាមនុស្សជាច្រើនបានដឹងថារឿងមួយនឹងគឺជារឿងដ៏ត្រឹមត្រូវហើយជារឿងដ៏ចាំបាច់ប៉ុន្តែដោយសារតែភាពច្រណែនការឈ្នះនេះការអីទាំងអស់នេះដែលធ្វើឲ្យមនុស្សព្យាយាមបិទបាំងនៅរឿងពិតហើយមិនហ៊ានទទួលមិនមានសេចក្តីក្លាហានគ្រប់គ្រាន់នៅក្នុងទទួលយកការពិតថាជាការពិតអញ្ចឹងមនុស្សភាគច្រើនកំពុងតែគេចវេះពីព្រោះគាត់អត់ចង់ទទួលកំហុសថាភាពក្រីក្រហ្នឹងជាកំហុសរបស់គាត់ទេគាត់បែរជាបន្ទោសទៅលើព្រំលិខិតប្រេងវាសនាអីទាំងអស់ហ្នឹងឯងអញ្ចឹងការដែលយើងអត់មានភាពសក្តិក្លាហានគ្រប់គ្រាន់នៅក្នុងការក្រោកឈរដើម្បីទទួលយកនៅកំហុសដែលជាកំហុសរបស់យើងនេះនៅក្នុងការដែលយើងអនុញ្ញាតឲ្យខ្លួនឯងហ្នឹងទៅជាមនុស្សម្នាក់ដែលអាចទទួលបានភាពជោគជ័យនៅក្នុងរឿងវិធឬក៏មិនទាន់មានលទ្ធភាពនៅក្នុងការធ្វើរឿងដែលយើងគួរធ្វើសម្រាប់គ្រួសារជាពិសេសសង្គមរបស់យើងមនុស្សជាច្រើនក្រដោយសារអាត្មានិយមហើយបានថាមនុស្សជាច្រើនក្រដោយសារអាត្មានិយមអាត្មានិយមត្រង់ថាមនុស្សភាគច្រើនហ្នឹង 90% នេះគាត់គិតតែអំពីត្រឹមតែខ្លួនឯងមកគ្រប់គ្រាន់ខ្លួនឯងសម្រាប់គ្រួសារឯងឬក៏សម្រាប់តែមនុស្សប្រមាណអ្នកក្នុងគ្រួសារឯងសម្រាប់បុគ្គលជោគជ័យគេអត់មានភាពអាត្មានិយមចឹងគេគិតអំពីមនុស្សគេគិតអំពីអ្វីដែលជាកម្លាំងចិត្តបន្ថែមទៀតសម្រាប់ការឲ្យប្រឹងប្រែងបន្តទៀតនៅក្នុងការប្រយុទ្ធប្រឆាំងនឹងភាពក្រីក្រមានន័យថាគេមិនមានក្តីសុខនៅក្នុងការគេងលើពូកទៅលើផ្ទះលើ
គ្រោះមកគុំមកគ្រឹះដល់ស្រុកស្ដាំប៉ុន្តែមើលរំលងក្មេងដែលកំពុងតែជួបនៅការរងគ្រោះការខ្វះសាច់ឃ្លានឬក៏ខ្វះសុភមង្គលភាពកក់ក្ដៅទាំងអស់នេះទេដូចជាក្មេងកំព្រាឡើងឡាអញ្ចឹងមានតែក្មេងកំព្រាទេទើបយល់អំពីអារម្មណ៍ទាំងអស់នេះដូច្នេះយើងត្រូវតែធ្វើកិច្ចការជាច្រើនទៀតដើម្បីជួយអ្នកដទៃហើយនោះគឺមានកម្លាំងស្មារតីដែលវាពុះកញ្ជ្រោលពីក្នុងមកដែលអាចធ្វើឲ្យយើងសម្រាប់បានក្តីសបិននឹងកិច្ចការធំធំនៅលោកណាអញ្ចឹងបុគ្គលជោគជ័យទាំងអស់មានទម្លាប់នៃការគិតខុសពីមនុស្សធម្មតាដែលជាមូលហេតុដែលគេអាចបង្កើតនៅលទ្ធផលខុសពីធម្មតាអញ្ចឹងទី1ដូណាល់ត្រាំគាត់ឲ្យយើងនិយាយអំពីការបដោតការបដោតពិតជាមានសារៈសំខាន់នៅក្នុងការធ្វើឲ្យយើងទទួលបានភាពជោគជ័យដូច្នេះបើសិនជាអ្នកមានឱកាសធ្វើជំនួយឬក៏ធ្វើកិច្ចការអ្វីមួយឬក៏ធ្វើការនៅក្រុមហ៊ុនមួយចូលបដោតធ្វើការនៅក្នុងក្រុមហ៊ុននឹងបង្កើតនៅលទ្ធផលបើសិនជាអ្នកឃើញថាក្រុមហ៊ុនរបស់អ្នកតូចនោះគឺជាឱកាសល្អដែលអ្នកត្រូវធ្វើឲ្យក្រុមហ៊ុនរបស់អ្នកធំនោះបើសិនជាអ្នកធ្វើនៅការនៅក្រុមហ៊ុនធំអ្នកក៏ត្រូវតែធ្វើអ្វីម្យ៉ាងឲ្យក្រុមហ៊ុននោះកាន់តែមានការរីកចម្រើនតទៅទៀតពីព្រោះថ្ងៃនេះខ្ញុំនឹងធ្វើការចែកមិលិចថាតើជីវិតរបស់យើងដើម្បីខ្លាចជាអ្នកមានយើងគួរតែចាក់ដើមចំនួនតើអ្នកដែលធ្វើការឲ្យគេមានឱកាសក្នុងការខ្លាចខ្លួនជាអ្នកមានឬខ្លាចទៅជាស្ថិតដែរទេដូច្នេះគឺខ្ញុំនឹងធ្វើការបកស្រាយថ្ងៃនេះពីព្រោះប្រធានបទនេះគឺមានសារៈសំខាន់មែនទែនហើយក៏ជាប្រធានបទដែលស្មុគស្មាញសម្រាប់មនុស្សជាច្រើនដែលត្រូវធ្វើការស្វែងយល់ពីព្រោះយើងរាល់ថ្ងៃហាក់បីដូចជាធ្វើកិច្ចការមួយដើម្បីតែ profit ដើម្បីចំណូលប៉ុន្តែបេះដូងរបស់យើង passion របស់យើងអត់មានចំណង់ចំពោះកិច្ចការហ្នឹងតែយើងគួរបន្តធ្វើវាអញ្ចឹងទៀតឬក៏យើងត្រូវធ្វើការឈប់ធ្វើការដើម្បីទៅ follow up ទៅ follow ទៅលើ passion របស់យើងតើយើងនឹងមានលទ្ធភាពចិញ្ចឹមថែរក្សាបីបាច់គ្រួសាររបស់យើងតាំងពីថ្លៃទឹកថ្លៃភ្លើងថ្លៃផ្ទះថ្លៃបន្ទប់អីទាំងអស់នេះថ្លៃធ្វើដំណើរ transportation ទាំងអស់ហ្នឹងបានដល់របៀបណាប្រសិនបើយើងឈប់ធ្វើការដែលជាចំណូលដែលជា profit ហើយយើងរត់តាម passion របស់យើងអូខេអញ្ចឹងខ្ញុំនឹងឲ្យបងចែកជាចំណេះដឹងក៏ដូចជាidea មួយចំនួនដែលបងប្អូនអាចយកទៅប្រើប្រាស់បានអូខេទី2ដែលដូណាល់ត្រាំគាត់ផ្ដោតទី1គឺផ្ដោតទី2គឺគាត់ឲ្យយើងនិយាយអំពីរឿងរ៉ាវនៃការធ្វើការមួយដែលគេហៅថា working hard គឺការធ្វើការប្រឹងប្រែងយ៉ាងហត់នឿយបំផុតខ្ញុំបានអនុវត្តនៅទម្លាប់នៃការធ្វើការហត់នឿយគឺខ្ញុំអត់ឲ្យមានពេលទំនេររយៈពេល4ឆ្នាំហើយរយៈពេល4ឆ្នាំនេះវាបង្កើតបានលទ្ធផលមួយច្រើនរហូតដល់ខ្ញុំមិនអាចដឹកស្មានដល់គឺមានថាយើងគ្រាន់តែដូចជាដេកលក់រយៈពេល4ឆ្នាំអញ្ចឹងតែការដេកលក់នេះមិនមែនដេកទៅលើក្រែគឺមានន័យថាជារៀងរាល់ថ្ងៃភាគច្រើនខ្ញុំគេងលើឡាននោះមានន័យថាយប់ក៏ខ្ញុំត្រូវតែធ្វើដំណើរដែរពីព្រោះខ្ញុំអត់ចង់ឲ្យខាតពេលសូម្បីតែ1ម៉ោង2ម៉ោងដូច្នេះខ្ញុំធ្វើការប្រជុំមួយថ្ងៃ4 5កន្លែង4 10កន្លែងហើយខ្ញុំត្រូវធ្វើដំណើរពីមួយកន្លែងទៅមួយកន្លែងហើយខ្ញុំអត់ចង់ទំនេរតែម្ដងហើយនេះជាការធ្វើការដែលគេថា working hard សម្រាប់មនុស្សភាគច្រើនគាត់និយាយថាគាត់ស្រឡាញ់លុយគាត់អត់ទៅចូលចិត្តលុយប៉ុន្តែយើងសាកត្រឡប់ទៅសួរគាត់ថាហេតុអីបើសិនជាគាត់មិនស្រឡាញ់មិនត្រូវការលុយហេតុអីគាត់ធ្វើការមួយថ្ងៃ8ម៉ោងណាអញ្ចឹងការដែលយើងធ្វើការមួយថ្ងៃតែត្រឹម8ម៉ោងឬ10ម៉ោងហើយយើងមានអារម្មណ៍ថាយើងហត់នឿយហត់លំបាកនោះមានថាយើងនៅជាមនុស្សវង្វេងនៅឡើយជាមនុស្សដែលធម្មតានៅឡើយហើយយើងគ្មានឱកាសនឹងទទួលបានភាពជោគជ័យនោះទេបើសិនអ្នកនៅតែហត់នៅក្នុងការធ្វើការបើសិនអ្នកធ្វើកិច្ចការមួយអ្នកនៅតែមានអារម្មណ៍ថាហត់មានអារម្មណ៍ថាបាក់ទឹកចិត្តមានអារម្មណ៍ថាអស់សង្ឃឹមនោះមានន័យថាអ្នកកំពុងនៅកន្លែងខុសហើយពីព្រោះបុគ្គលជោគជ័យគេធ្វើកិច្ចការមួយគេមិនដែលបើម៉ោងទេអ្វីដែលសំខាន់គឺលទ្ធផលលទ្ធផលគឺសំខាន់ណាស់អញ្ចឹងខ្ញុំហាក់បីដូចជាវិវក់និងងប់ងល់ចំពោះជំនឿនៃការធ្វើការយ៉ាងហត់នឿយបំផុតពីព្រោះខ្ញុំជឿថាប្រសិនណាបើសិនជាខ្ញុំធ្វើការយ៉ាងហត់នឿយបំផុតរយៈពេល10ឆ្នាំហើយខ្ញុំអាចចូលនិវត្តន៍បានមួយជីវិតឬក៏ខ្ញុំអាចមានលទ្ធភាពជួយមនុស្សបានរាប់ពាន់ម៉ឺននាក់នេះវាគឺជាការលះបង់ដ៏ល្អមួយសម្រាប់ខ្ញុំនោះការធ្វើការនៅសម្រាប់ខ្ញុំគឺមានថាខ្ញុំមិនមានសំណាងដូចអ្នកតន្ត្រីឬភរិយារបស់ខ្ញុំហាក់ដូចជាគ្មានសំណាងដូចភរិយារបស់អ្នកតន្ត្រីពីព្រោះហេតុអីក្នុងមួយខែខ្ញុំអាចចូលផ្ទះបានត្រឹម1ម៉ោងអីទេបើមានន័យថាខ្ញុំធ្វើការរយៈពេល4 5ឆ្នាំចុងក្រោយនេះគឺខ្ញុំមិនដែលបានមានពេលទំនេរឬក៏ holiday ឬក៏
អីនេះទេលើកលែងតែកត្តាសុខភាពដែលធ្វើការព្យាបាលឬក៏ពាក់ព័ន្ធជាមួយនឹងការធ្វើដំណើរទៅធ្វើការឆែកសុខភាព6ខែម្ដងឬក៏3ខែម្ដងគឺយើងត្រូវតែធ្វើវាពីព្រោះវាពិតជារៀនមានសារៈសំខាន់សម្រាប់យើងប៉ុន្តែសម្រាប់ការដើរកំសាន្តសម្រាប់ភាពហ៊ឺហាពាក់ luxury ពាក់អីទាំងអស់នេះគឺយើងបានដកចេញពីក្នុងខ្លួនតែម្ដងហើយយើងខ្ញុំហាក់ដូចជាធ្វើការក្នុងរយៈពេល4ឆ្នាំចុងក្រោយហាក់ដូចជាដេកលក់មួយអញ្ចឹងគឺយកទម្លាប់របស់សថីមហាសថីមកប្រើហ្នឹងគឺមានន័យថាមិនអោយមានពេលណាទំនេរតែម្ដងគឺមិនអនុញ្ញាតអោយពេលវេលានឹងទំនេរតែម្ដងជំរាបសួរបាទបាទជំរាបសួរអូនមែនពងឡាយវីដេអូកន្លះម៉ោងទៀតអរគុណអរគុណបាទបាទហ្នឹងពងឡាយវីដេអូដឹងហើយប៉ុន្តែកំពុងឡាយវីដេអូចាំបងតេទៅវិញបានហើយដឹងតែប្រពន្ធដែរណាចាំបានអរគុណមួយបាយនេះបាទគាត់ថាស្គាល់គាត់ណាគេអត់គាត់ដូរលេខទេមកចាំបានហើយបាទនេះដឹងតាបាទអរគុណច្រើនចាំខ្ញុំតេទៅវិញណាអរគុណបាទដល់ម៉ានវិញມັນខ្លាចទេប្រពន្ធតែប្រពន្ធគេមិនខ្លាចខ្ញុំទេណាអឺដល់កនេះអូខេចឹងគោលការណ៍ទី2បតនាត្រាំគឺគាត់ឲ្យយើងហត់នឿយនឹងធ្វើការកុំហត់នឿយនឹងផឹកស៊ីណាដូចជារវល់ឡាអង្គុយចែកគ្នាផឹកស្រាក្រហមផឹកអីដល់ម៉ោង3ព្រឹកហើយព្រឹកឡើងងើបអត់រួចអស់កម្លាំងឈឺ2ឬ3ថ្ងៃអញ្ចឹងណាបាទអញ្ចឹងអាហ្នឹងគឺសិតតែជាបញ្ហាមួយប្រជាជនខ្មែរយើងខ្ញុំមើលឃើញថាយុវជនភាគច្រើនយកពេលមួយថ្ងៃដើរស្ទូចត្រីណាដើរតែនេះសិតតែរឿងខាតពេលហ្នឹងបាទដើរនេសាទត្រីស្ទូចត្រីមានស្ទូចអ្នកមួយដើរស្ទូចអញ្ចឹងទៅហើយនេះសិតតែជារឿងបញ្ហាទាំងអស់ណាអញ្ចឹងតម្លប់របស់សេដ្ឋីគឺទី2មានន័យថាការដែលយើងធ្វើការឲ្យហត់នឿយបំផុតធ្វើការរហូតដល់សឹងតែគ្មានពេលដើម្បីសម្រាកនឹងឯងហើយយើងសាកល្បងនៅតម្លប់បែបនេះរយៈពេល5 6ឆ្នាំទៅយើងនឹងមើលឃើញថាយើងមានលទ្ធផលខ្ញុំធ្លាប់មានអារម្មណ៍ខ្ជិលតាំងពីការធ្វើដំណើរខ្ញុំធ្លាប់គិតថាធ្វើដំណើរភ្នំពេញទៅសៀមរាបគឺហត់ខ្ញុំធុញនឹងការធ្វើដំណើរឡាក់ឡាក់ប៉ុន្តែក្នុងពេលវេលាមួយគឺខ្ញុំដកអាឡេះដោះសារទាំងអស់នោះចេញពីខ្លួនដូចថាយប់ទៅវាល្ងឹតណាភ្លៀងទៅវាសើមក្តៅទៅវាមេឃបើកថ្ងៃវាក្តៅណាលាក់ឡាក់អញ្ចឹងទៅគឺមានថាយើងដកលេះដោះសារទាំងអស់នោះចេញពីខ្លួនយកអា excuses ចេញពីខ្លួនយើងអស់ហើយផ្ដោតទៅលើការធ្វើការដើម្បីបង្កើនលទ្ធផលឲ្យបានលឿនបំផុតតាមដែលអាចធ្វើទៅបានគឺមានន័យថាការរត់ប្រណាំងនឹងពេលវេលានឹងឯងបាទអញ្ចឹងគឺទម្លាប់ទី2របស់មហាស្ថីបាទអញ្ចឹងគឺជាទូទៅមនុស្សយើងភាគច្រើនដោយសារតែគាត់អត់បានផ្ដោតទៅលើកិច្ចការមួយឲ្យបានខ្លាំងដែលជាមូលហេតុដែលគាត់អត់អាចទទួលបានភាពជោគជ័យនៅក្នុងជីវិតមានមនុស្សជាច្រើនផ្ដោតនៅកន្លែងនេះមានតែម៉េចតាមពិតមនុស្សគាត់តែងគាត់មិនដែលគិតថាគាត់នឹងមិនប្រឹងប្រែងធ្វើការទេហើយគាត់ក៏មិនដែលគិតថាគាត់ផ្ដោតទេប៉ុន្តែមនុស្សខ្លួនឯងនឹងគឺគាត់តែងតែអនុញ្ញាតឲ្យខ្លួនឯងគិតនៅក្នុងលក្ខបសាជាច្រើនណាអញ្ចឹងគាត់និយាយថាអូខេថ្ងៃនេះដោយសារអញ្ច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 េះលាក់លាក់នឹងឯងណាអញ្ចឹងកន្លែងនេះហើយដែលជាការដែលខ្ញុំចង់បញ្ជាក់ថាភាពជោគជ័យមួយដែលអាចកើតទៅបានមិនមែនដោយសារតែយើងធ្វើដូចអ្នកដតីមានទម្លាប់ដូចអ្នកដតីនោះទេគឺត្រូវតែធ្វើកិច្ចការមួយដែលប្រឹងប្រែងបំផុតដែលអត់បាច់ចាំបាច់មានអ្នកណាប្រាប់យើងឬក៏បង្ខំយើងគឺយើងធ្វើដោយស្រឡាញ់ដោយការពេញចិត្តហើយយើងនៅមានន័យថាការធ្វើការរហូតដល់យើងលែងមានអារម្មណ៍ថាហត់ប៉ុន្តែពីទូទៅទាំងឯងគឺយើងមានពេលតែញ៉ាំបាយមួយថ្ងៃ3ពេលហើយមានពេលមួយថ្ងៃគេងតែ4ម៉ោងទេអញ្ចឹងរយៈពេល4ឆ្នាំចុងក្រោយនេះខ្ញុំគេងតែមួយយប់3ទៅ4ម៉ោងជាមួយទូទៅប៉ុន្តែមនុស្សដែលគាត់បានគេង8ម៉ោងគាត់ធ្វើការហើយកម្លាំងរបស់គាត់គឺសម្លេងរបស់គាត់មិនអាចឈ្នះខ្ញុំទេពីព្រោះ
ខ្ញុំជឿថាយើងអត់ត្រូវការគេងច្រើនពេកទេខួរក្បាលរបស់យើងគឺអត់ត្រូវការគេងច្រើនពេកទេណាអញ្ចឹងខ្ញុំបានយកទម្លាប់នេះមកប្រើពីព្រោះដំណាលត្រាំគាត់បានសរសេរក្នុងសៀវភៅមួយថាគាត់គេងតែមួយយប់មួយថ្ងៃ4ម៉ោងទេហើយគាត់ធ្វើការសល់ប្រហែលគាត់ធ្វើការទាំងអស់ណាដូច្នេះគឺខ្ញុំបានប្រើទម្លាប់ហ្នឹងឯងអូខេទី3ដែលជាទម្លាប់ដ៏មានសារៈសំខាន់មើល Facebook ពេលណាឃើញតែការ live រឿងអត់ប្រយោជន៍មួយថ្ងៃអើមួយថ្ងៃណាពូអត់យល់បាទក៏ចង់ថា live វីដេអូអត់ប្រយោជន៍ទេចង់គាត់នេះជាមនុស្សថាតែផ្សេងទេអូស្មាតថាលោកគ្រូថាកថាតែខ្វល់អីផងណាមុខក្រាស់បានជោគជ័យណាបាទបងប្អូនទាំងអស់ដែលគាត់កំពុងមើលស្គាល់ចរិតខ្ញុំច្បាស់ហ่ะបាទខ្ញុំមិនដែលចេះជាឈឺក្បាលទេកាលពី4ឆ្នាំមុនបើខ្ញុំឡាយវីដេអូគឺជេរខ្ញុំទាំងអស់តែឥឡូវបងប្អូនសរសៃខមមិនសរសើរច្រើនតែដល់ពេលវេលាមួយគឺយើងសុំបីតែការឡាយវីដេអូក៏អត់មានពេលដែរណាអញ្ចឹងមានន័យថាខ្ញុំបានចំណាយពេល2ឆ្នាំភាគច្រើនគឺមួយសប្តាហ៍ម្ដងពីរដងគឺថាពេលយើងមានចំណេះដឹងអ្វីមួយយើងចែកម្លែកបន្តទៅវាជួយឲ្យយើងចងចាំហើយក៏មានការចម្រើនអញ្ចឹងគេហៅឈ្មោះថាកសយើងធ្វើជាចរិតកសិករកាន់តែឲ្យមានថាគឺកាន់តែបានទទួលណាអូខេជឿលើការដាំដុះហ្នឹងហើយការជួយអ្នកតីបាទលោកគ្រូយល់យ៉ាងណាចំពោះចិត្តសាស្ត្ររបស់លោកគ្រូខឹមវាសនាវិទ្យាស្អីនេះឡខ្ញុំគ្រប់គ្រងនៅទស្សនៈរបស់គាត់ច្រើនតែមិនទាំងអស់ទេណាបាទកុព្រានេះលោកបណៈបាទធម្មតាមនុស្សយើងមិនអាចនិយាយ10ត្រូវ10ទេប៉ុន្តែបាន 70-80% ហើយខ្លាំងហើយមែននេះអញ្ចឹងសម្រាប់ខ្ញុំខ្ញុំគ្រប់គ្រងនៅទស្សនៈរបស់គាត់ច្រើនហើយខ្ញុំក៏រៀនសូត្រពីគាត់បានច្រើនដែរណាបាទអ្នកណាក៏ជាគ្រូរបស់យើងដែរមិនមែនចាំបាច់តែលោកពូខំវាសនាឬក៏អ្នកណាអ្នកដឹកនាំប្រទេសដូណាល់ត្រាំគេនេះអញ្ចឹងឬក៏ឡាក់ឡាក់ណាបាទជារឿងថ្ងៃខ្ញុំកាន់សភើអញ្ចឹងបាទខ្ញុំមានទម្លាប់កាន់សភើបងប្អូនឃើញទេបាទរាល់ថ្ងៃគឺកាន់សភើសភើមួយក្បាលនេះខ្ញុំត្រូវអានវាឲ្យចប់ក្នុងរយៈពេលយ៉ាងយូរផុតមួយសប្តាហ៍តែថ្ងៃខ្លះគឺខ្ញុំមានពេលដើម្បីអានវាច្រើនណាអញ្ចឹងខួរក្បាលរបស់យើងដូចជាកបិតដូចជាបថៅដែរយើងត្រូវតែសំលៀងវាបានមុតពីព្រោះយើងធ្វើការទាំងល្ងងខ្លៅទាំងខុសផ្លូវវាអត់មានលទ្ធផលទេតែបើសិនជាចិត្តរបស់យើងវាមុតស្រួចដោយកំបិតដែលយើងសំលៀងយើងគិតត្រូវដាក់តាមមួយឃ្លីកពីរឃ្លីកហ្នឹងគឺវាធ្វើឲ្យយើងជោគជ័យលឿនណាអញ្ចឹងខ្ញុំជឿលើការគិតត្រូវហើយនឹងការដែលមានចំណេះដឹងពិតប្រាកដមួយការចេះដឹងដែលយើងចង់និយាយបើយើងធ្វើការបែងចែកដាច់អ្វីហៅថាការចេះដឹងមួយដែលត្រឹមត្រូវឬមិនត្រឹមត្រូវអញ្ចឹងមិនមែនឲ្យតែចេះទាំងអស់សុទ្ធតែមានប្រយោជន៍សម្រាប់យើងទេខ្ញុំឲ្យតម្លៃទៅលើការចេះដឹងទាំងឡាយណាដែលធ្វើឲ្យយើងមានលុយណាការចេះដឹងទាំងឡាយណាដែលជួយឲ្យយើងបង្កើនប្រាក់ចំណូលពីព្រោះមិនមែនឲ្យតែការចេះដឹងទាំងអស់សុទ្ធតែវាការចេះដឹងមិនមែនជារឿងអាក្រក់ប៉ុន្តែការចេះដឹងទាំងវាមានច្រើនពេកចំណេះដឹងដែលត្រូវរៀននៅលើលោកនេះរៀនមិនចេះអស់ទេដូច្នេះកតបកិច្ចដំបូងដែលក្នុងនាមដែលយើងតាំងខ្លួនឯងជាអ្នកចេះដឹងឬអ្នកបកែហ្នឹងគឺយើងត្រូវតែបកែរកលុយសិនមែនទេបើយើងមិនអាចជួយមនុស្សបានក្រៅផ្ទះយើងត្រូវតែជួយមនុស្សក្នុងផ្ទះឲ្យបានល្អអាហ្នឹងគឺចំណុចទី1អូខេអញ្ចឹងទី3មិញបាទវិញអស់លេងស្ដាប់វិញបាទអ្នកសួរច្រើនពេកក៏វិញអ្នកស្លោចទេណាទុកម្ដុំសិនតោះបន្តទៀតបាទថ្ងៃនេះការឡាយរៀងពិបាកបន្តិចព្រោះបាត់ពិសោធន៍ដំបូងដែលឡាយមានអ្នកអង្គុយស្ដាប់50នាក់ណាអញ្ចឹង interaction បែរជាភ្លេចបងប្អូននៅ Facebook
ដល់ផ្នែកកន្លងមកមើលទៅនោះបានស្រួល interaction ជាមួយគ្នាតែថ្ងៃនេះការ live ដែលមានបងប្អូនសិក្ខាកាមអង្គុយនៅកមុក450នាក់អញ្ចឹងប្រហែលជាបាត់ពិសោធន៍ដំបូងសម្រាប់ខ្ញុំផងដែរណាអញ្ចឹងអ្វីក៏ដោយប្រហែលជាបាត់ពិសោធន៍ដំបូងអញ្ចឹងសូមអធិស្ឋានអភ័យទោសបើសិនជាបងប្អូនស្ដាប់ទៅមិនសូវយល់ណាបងណាតែយ៉ាងណាក៏ដោយប្រធានបတ်របស់យើងអត់តន់ចូលទេខ្ញុំចូលទី3សិនទី3គេមិញទី3បងប្អូនបាទតន់និយាយទី3គឺពាក់ព័ន្ធជាមួយនឹង persistent គឺការដែលយើងមានស្មារតីតស៊ូមិនព្រមបោះបង់ណាយើងមានកត្តាច្រើនទៀតដែលធ្វើឲ្យត្រាំជោគជ័យប៉ុន្តែសំខាន់មនុស្សភាគច្រើនគាត់ផ្ដោតទៅលើដែលខ្ញុំនិយាយម្សិលមិញថាយើងតែងយើងធ្វើកិច្ចការមួយយើងផ្ដោតទៅលើដូចជាកាឡាវាយបុកអញ្ចឹងយើងផ្ដោតតែម្យ៉ាងគឺយើងវាយទៅវាយឲ្យគេស្លាប់នៅលើវេទិកាឬក៏គេស្លាប់មែនទេគឺយើងផ្ដោតទៅលើកម្លាំងដៃក្នុងការវាយជិះរបស់យើងអញ្ចឹងមនុស្សភាគច្រើនគាត់ចង់សម្រាប់ជោគជ័យអាការដែលចង់សម្រាប់ជោគជ័យនេះដែលគាត់ត្រៀមដើម្បីជោគជ័យប៉ុន្តែជាទូទៅគាត់បានត្រៀមដើម្បីការបរាជ័យឯងហើយនៅក្នុងសាលាក្នុងសភៅឬក៏ការរៀននេះវាខុសពីការអនុវត្តជាក់ស្ដែងពេលយើងអនុវត្តជាក់ស្ដែងវាមិនមែនមានយើងបោះមួយជំហាននឹងជោគជ័យទេដូចយើងកំណត់គោលដៅយើងតែងតែគិតថាយើងធ្វើមួយជំហានពីរជំហានដល់គោលដៅយើងហ្មងតែពិតនៅពេលនៅក្នុងជីវិតពិតនៃការអនុវត្តជាក់ស្ដែងវាអត់អញ្ចឹងទេវាតម្រូវឲ្យយើងជួបនៅការជួចចត់ការបរាជ័យឧបសគ្គដែលយើងត្រូវ challenge difficulty ការប្រឈមលំបាកមួយច្រើនទៀតនេះដែលជាបញ្ហាអញ្ចឹងមានថាបើសិនជាយើងនិយាយអំពី never give up មិនបោះបង់នេះមនុស្សភាគច្រើនគាត់ក៏មានអារម្មណ៍ថាខ្ញុំជាមនុស្សដែលមិនចេះបោះបង់យល់ឡើយនឹងទេដូច្នេះតើយើង define មិនដើម្បីឲ្យរកថាខ្លួនឯងនឹងជាមនុស្សដែលកំសាកមនុស្សចោលអំសៀតមនុស្សចាក់បាក់ស្បាតងាយបោះបង់ឬក៏ជាមនុស្សដែលមានការតស៊ូដែលខ្ញុំឲ្យឈ្មោះថា persistent ខ្លាំងនេះអញ្ចឹងកន្លែងនេះយើងត្រូវធ្វើការ define វាយើងត្រូវធ្វើការសិក្សាស៊ីជម្រៅយើងមិនមែនគ្រាន់តែរៀនឲ្យដឹងហើយយើងគិតថាយើងអញ្ចឹងហើយយើងសឹងតែម្ដងបានធ្វើការអនុវត្តអញ្ចឹងវាមានន័យថា it's not how hard you can beat but how hard you can got hit yes ប្រែតែម៉េចបងប្អូនណាអញ្ចឹងឆន្ទៈដែលមិនបោះបង់មានន័យថាវាមិនអាស្រ័យទៅលើយើងអាចវាយចេញបានខ្លាំងប៉ុណ្ណាទេតែសំខាន់យើងអាចទប់ទល់ជាមួយក្តាប់ដៃគេបានច្រើនប៉ុណ្ណាក្តាប់ដៃគេកន្លែងនេះខ្ញុំចង់និយាយឧបសគ្គណាអញ្ចឹងមានន័យថាវាមិនសំខាន់ថាយើងជាមនុស្សប៉ាកែប៉ុណ្ណាឆ្លាតប៉ុណ្ណាអស្ចារ្យប៉ុណ្ណាមានចំណេះដឹងខ្ពស់ប៉ុណ្ណាប៉ុន្តែបើសិនជាយើងជួបឧបសគ្គមួយហើយយើងមិនអាចបន្តក្តីសប្បាយបានមិនអាចបន្តនៅឆន្ទៈពុះគ្រប់ជ្រុលបានណាយើងឆាប់ឈួលឆាប់ឈួលស្រាប់ជួបឧបសគ្គមួយទៅយើងបាក់ទឹកចិត្តព្រឹសអានោះមានថាយើងគឺជាមនុស្សមិនដែលអត់មាន persistence ទេអញ្ចឹងមានថាដូចជាកីឡាករមួយអញ្ចឹងបើពាក្យថាមិនបោះបង់ដូចយើងលើវេទិកាមួយមានកីឡាករមួយមានធំមួយមានតូចមិនអាស្រ័យលើឆាស់ឆាស់ចាញ់មានធំបាយឲ្យមួយតូចប៉ាំងទៅនោះឡងហើយងើបមិនដែរអញ្ចឹងអត់បោះបង់ណាអញ្ចឹងអាកន្លែងហ្នឹងហើយតែគេចង់និយាយថា never give up គឺអត់ប្របោះបង់អញ្ចឹងអាហ្នឹងគឺជាឆន្ទៈសម្រាប់មនុស្សជោគជ័យគឺគេឲ្យតម្លៃនៃការដែលមិនបោះបង់កន្លែងនេះតែជាសំខាន់សំខាន់ដែលហើយវាជាចំណុចសំខាន់ដែលធ្វើឲ្យមនុស្សអាចទទួលបានជោគជ័យនៅទីបញ្ចប់នៅពេលណាមួយពីព្រោះសម្រាប់មនុស្សភាគច្រើនគាត់ហាក់ដូចជាមានសេចក្តីក្លាហានហើយនឹងមានភាពពុះជ្រោលសម្រាប់ការចាប់ដើមរឿងអ្វីមួយថ្មីប៉ុន្តែជួបនៅឧបសគ្គតូចតែកប៉ិកប៉ុកល្មមល្មមហ្នឹងគឺរត់ចែកជើងគ្នាបាត់ជើងសបនេះហើយណារឿងជាប់គុករងជាប់ច្រវាក់រឿងដែលត្រូវស្លាប់ត្រូវរស់អញ្ចឹងនៅពេលដែលយើងនៅខ្លាចជាប់គុកខ្លាចជាប់ច្រវាក់ឬខ្លាចស្លាប់រស់នេះខ្ញុំគិតថាយើងនៅមិនទាន់អាចស្គាល់ថាខ្លួនឯងជាណាប្រកបទេណាយើងនៅខ្លាចបាក់មុខយើងនៅខ្លាចពាក់លុយគេលាក់អង្លាក់ណាអញ្ចឹងទាំងអស់នេះវាមិនមានន័យថាយើងជាមនុស្សម្នាក់ដែលមិនចេះបោះបង់នោះទេពីព្រោះជីវិតពិតមិនដូចជាក្នុងសាច់រឿងទេក្នុងរឿងនិទានគឺ drama តួឯកគឺមានន័យថាអូខេមិនងាយស្លាប់ទេហើយក៏មិនចេះស្លាប់ដែរស្លាប់តែទូអក្រក់ទេមិនអញ្ចឹងទេប៉ុន្តែនៅក្នុងជីវិតពិតយើងកុំគិតថាយើងនឹងគឺជាទូឯកឲ្យសោះច្រឡំហើយលុតចូលឡានដល់ស្លាប់ហើយណាយល់ទេ
ចឹងធ្វើអ្វីមួយសេចក្តីក្លាហានក៏ត្រូវការឲ្យមានភាពស្ដាប់ໄວ້ដែរមិនមែនក្លាហានទាំងល្ងងខ្លៅទេនៅពេលដែលយើងក្លាហានទាំងល្ងងខ្លៅវាស្មើនឹងយើងណាអូខេកន្លែងនេះខ្ញុំចង់បញ្ជាក់ថាការដែលមានឆន្ទៈស្មារតីមិនបោះបង់នេះគឺសំខាន់សម្រាប់ភាពជោគជ័យហើយគឺជាអ្វីដែលត្រាំគាត់បង្រៀននឹងឯងចឹងខ្ញុំបង្ហាញតែចំណុចសំខាន់៣ទេទី1គឺមានន័យថាផ្ដោតបើសិនជាធ្វើអ្វីមួយផ្ដោតយកការផ្ដោតសំខាន់ជាងចំណេះដឹងយកការផ្ដោតសំខាន់ជាងចំណេះដឹងមនុស្សជាច្រើនមានការចេះដឹងអាចចេះដឹងពេកហ្នឹងហើយដែលរកស៊ីមិនមានហ្នឹងហើយវាអត់ជោគជ័យដោយសារតែយើងសាវ៉ាយើងឃើញឱកាសច្រើនពេកយើងលំអពេកណាណាយើងអំនួតពេកឡើងអត់ជោគជ័យទេបើសិនជារកស៊ីអីមួយធ្វើអីមួយផ្ដោតអាហ្នឹងយកជាដុំកពួនណាដែលធ្វើឲ្យយើងទទួលបានភាពជោគជ័យណាអញ្ចឹងផ្ដោតទី1ទី2ពាក់ព័ន្ធអីគេចាំមិញបាទបាទបាទគឺការប្រឹងប្រែងធ្វើការយ៉ាងហត់នឿយបំផុតគ្រាន់តែយើងអនុញ្ញាតឲ្យខ្លួនឯងធ្វើការមួយថ្ងៃ18ម៉ោងរយៈពេល5ឆ្នាំខ្ញុំជឿថាអ្នកទាំងអស់គ្នានឹងរកឃើញថាខ្លួនឯងជាតាធ្វើកិច្ចការមួយដែលយើងបាលិនរវាងអ្វីដែលខ្ញុំឲ្យឈ្មោះថា profit និង passion រវាងចំណូលហើយនិងចំណង់ណាអញ្ចឹងធ្វើការថ្លឹងថ្លែងឲ្យវាបាលិនកុំឲ្យវាកុំឲ្យទៅមកជ្រុងពេកតែទៅមកជ្រុងពេកក៏វាអត់កើតដែរធ្លាក់ជ្រុះទៅស្ដាំក៏ធ្លាក់ជ្រុះស្វែងកលាក់ជ្រុះដូចនេះដើរផ្លូវកដាបអញ្ចឹងបាលិនរវាង passion និង profit ពីព្រោះមានមនុស្សខ្លះក៏និយាយថាម៉េចយើង follow your passion money will follow you ខ្ញុំថាអានឹង fucking crazy ណាអូខេគឺឈួតបំផុតហើយវាខ្ញុំបានអនុវត្តកម្រិតបែបហ្នឹងខ្ញុំមានចំណង់នៅក្នុងការខ្លាយខ្លួនជាគ្រូដបដាលហើយជាគ្រូបង្វឹកហើយបង្វឹកគេនឹងឯងណាអញ្ចឹងខ្ញុំ follow នៅ passion របស់ខ្ញុំហ្នឹងដល់ក្រោយមកគឺខ្ញុំខាត់លុយហើយនៅតែបន្តខាត់លុយរហូតដល់ថ្ងៃនេះដូច្នេះមានន័យថាបើសិនជាខ្ញុំគ្មានចំនួនផ្សេងដើម្បី sponsor ទៅដល់អ្វីដែលខ្ញុំស្រឡាញ់នឹងចូលចិត្តទេខ្ញុំមិនអាចមានឱកាសឡើងលើវេទិកាបានទេពីព្រោះរាល់ការឡើងលើវេទិកាដែលជាចំណងនៃការចែកម្លេចចំណេះដឹងហ្នឹងខាតលុយរហូតមិនមែនចែកហ្វ្រីចេះហ៎ណាពេលដែលយើងឡើងវេទិកាមនុស្ស1000នាក់ឬ2000នាក់មកស្ដាប់ហ្នឹងគឺខាតលុយ $10,000ដូច្នេះខ្ញុំឲ្យសម្រាប់ខ្ញុំឲ្យបាលិនរវាងអ្វីដែលជាចំណងនិងចំណូលអញ្ចឹងធ្វើកិច្ចការមួយដែលមានចំណូលហើយវានៅជាប់ជាមួយនឹងចំណងរបស់យើងដែរណាអញ្ចឹងកិច្ចការដែលខ្ញុំធ្វើរាល់ថ្ងៃនេះគឺខ្ញុំបាលិនខ្លួនឯងអញ្ចឹងគឺជាការដែលយើងបំរួមខ្លួនយើងឲ្យយល់ពីសាច់នេះរឿងរវាង passion ហើយនិង profit ណាពីព្រោះបើសិនជាយើង follow តែ profit របស់យើងយើងធ្វើកិច្ចការមួយដែលវាអត់មានទីផ្សារកិច្ចការមួយក្នុងប្រទេសកម្ពុជាបើកវគ្គបណ្ដុះបណ្ដាលដើម្បីក្លាយជាសិស្សថៃដឹងតែក្រលហាមហើយគ្មានជនជាតិកម្ពុជាប្រមាណអ្នកទេដែលហ៊ានចំណាយលុយរាប់ពាន់រាប់ម៉ឺនដុល្លាររៀនដូចគេនោះខ្ញុំនិយាយចេះស្ដាយដូចជាតូនីរ៉ូប៊ីនមកសិង្ហបុរីម្ដងម្ដងខ្មែរយើងទៅរៀនម៉ាត់10ណែនោះរ៉ូបាត់គីយ៉ាសាគីមកប្រទេសថៃនេះខ្ញុំបញ្ជូនសិក្ខាកាមទៅចូលរួមតែ12អ្នកទេណាខ្ញុំធ្វើការលក់សវត្តកម្មមិត្តភ័ក្ដិក្រុមការងារជាច្រើនគឺគាត់ជា fan របស់ Robert ប៉ុន្តែគាត់អត់ហ៊ាន willing to pay សម្រាប់ការចូលរួមរបស់ Robert ទេដូច្នេះមានន័យថាបើសិនណាជាយើងអត់យល់អំពីទីផ្សារ with too early សម្រាប់ Cambodia មានន័យថាវិស័យនៃការបដិបដាលវាថ្មីពេកសម្រាប់ប្រជាជនកម្ពុជាគាត់អត់ទាន់ដឹងថាវាមានប្រយោជន៍អ្វីដែលគាត់ត្រូវចំណាយលុយរាប់ពាន់រាប់ម៉ឺនដុល្លារទៅរៀនវគ្គបដិបដាលទាំងអស់ហ្នឹងឯងហើយគាត់ណាអានេះជារឿងមួយរឿងទី2អានេះដែលខ្ញុំចង់បញ្ជាក់ថាបើសិនណាជាយើង follow នៅ passion របស់យើងអត់ស្គាល់កលៈសៈនឹងពេលវេលាទីផ្សារអានោះមានការដែលយើងធ្វើរឿងមួយប្រជាខ្ចល់ហើយអត់ស្គាល់ពេលវេលាអញ្ចឹងអញ្ចឹងគឺខ្ញុំនៅតែបន្តអូនទៅខាងក្រៅតិចខ្ញុំនៅតែបន្តបដិបដាប៉ុន្តែខ្ញុំអត់រំពឹងថាការបដិបដាទាំងអស់ហ្នឹងខ្ល้ายបានលុយបានកាក់មកធ្វើអ្នកមានទេខ្ញុំធ្វើរឿងអចលនៈទ្រព្យតែខ្ញុំអាច link រវាងអចលនៈទ្រព្យពីព្រោះការបដិបដាជា branding មួយគឺយុទ្ធសាស្ត្រនៃក្នុងការកសាងម៉ាកយីហោណាបន្ទាប់មកខ្ញុំលីងអារវាងម៉ាកយីហោនោះទៅកាន់ property ឃើញទេអញ្ចឹងអានេះខ្ញុំអត់មានតែលាក់លៀមបងប្អូនទេហើយបងប្អូនទាំងអស់គ្នាក៏អាច
ស្វែងយល់នៅអ្វីដែលខ្ញុំធ្វើហើយអានេះគឺតិចនិចនៃក្នុងការធ្វើតែជាទូទៅតែម្ដងសម្រាប់គេបាឡិនរវាងអ្វីដែលជា passion និង profit ណាអូខេលឿន30រៀនបានអ្វីយ៉ាងនេះបងប្អូនអូខេដៃមួយបាទបាទរកចំណូលចិត្តនឹងបានលុយផងរកស្វែងរកបែបណាអូខេ Alright អូខេអរគុណច្រើនបងប្អូនលោកស្រីនិងកញ្ញានៅពេលនេះយើងសូមធ្វើការ comment ម្នាក់មួយមកថាបងប្អូនបានរៀនអ្វីមួយយ៉ាងហើយបងប្អូននិយាយថាអាយសរសេរក្នុងហ្នឹងមកហើយខ្ញុំនឹងចាប់ដើមចូលប្រធានបទដ៏មានសារៈសំខាន់របស់យើងថ្ងៃនេះបាទប្រធានបទថ្ងៃនេះបងប្អូនគឺយើងនិយាយអំពី5 way to increase your income មកជួបបាយ5យ៉ាងដើម្បីបង្កើននៅប្រាក់ចំណូលរបស់យើងអញ្ចឹងគឺតើបងប្អូនប្រហែលអ្នកដែលនៅទីនេះចង់បង្កើនប្រាក់ចំណូលរបស់ខ្លួនឯងឲ្យបាន 10% 20% 30% ឬ 40% ឬក៏10ដងឬ20ដងណាចឹងកាលពីម្សិលមិញយើងបានលេងហ្គេមមួយគឺបានអនុញ្ញាតឲ្យបងប្អូនសិក្ខាកាមប្រហែលជា15នាក់នៅក្នុងការសាកល្បងគិតអ្នកខ្លះគាត់មានចំណូលត្រឹម300ដុល្លារអ្នកខ្លះអត់ទាន់មានចំណូលដល់ហើយអ្នកខ្លះមានចំណូលបាន3000 4000អញ្ចឹងខ្ញុំបានឲ្យគាត់ចាប់ដើមនៅក្នុងការសាកល្បងគិតថាតើយើងតើគាត់ធ្វើម៉េចដើម្បីឲ្យគាត់អាចរកចំណូលបានមួយខែ10000ដែលជា steady ណា income បន្ទាប់មកទៀតនៅពេលដែលគាត់រកចំណូលនៃការរកចំណូលមួយខែ10000ហើយខ្ញុំក៏ចាប់ដើមឲ្យគាត់សាកល្បងគិតតើធ្វើម៉េចឲ្យបាន100000ម្ដងណានៅពេលដែលគាត់ចាប់ដើមរកចំណូលនៃការរកឃើញ100000ហើយធ្វើម៉េចឲ្យរកចំណូលបានមួយលានម្ដងហេតុអីបានជាយើងធ្វើហ្គេមទាំងអស់នេះហេតុអ្វីបានជាមនុស្សភាគច្រើនក្នុងជីវិតរបស់គាត់មិនដែលស្គាល់អ្វីដែលជាប្រាក់លានដុល្លារពីព្រោះមនុស្សទាំងអស់នោះមិនដែលហ៊ានគិតដល់ប្រាក់លានទេដូច្នេះភាពជោគជ័យភាពមានបានភាពក្រីក្រទាំងអស់នោះអត់មានអីចារដល់ទេហើយរឿងរ៉ាវទាំងអស់នេះមិនអាចរៀនពីមិត្តភ័ក្តិរបស់យើងដែលជាអ្នកក្រដូចគ្នាអ្នកដែលមានបញ្ហាហិរញ្ញវត្ថុដូចគ្នាទេយើងត្រូវរៀនតែពីអ្នកចេះសំណួរសួរថាបើសិនជាណាជាយើងសាក់សួរលបងសាក់សាក់គិតមើលតើមានឪពុកម្ដាយជាអ្នកក្រប្រមាណអ្នកមានសមត្ថភាពបង្រៀនកូនដល់ខ្លាចជាអ្នកមានគឺអត់អាចទេមែនទេចម្លើយតើបើសិនណាជាមិត្តភក្តិរបស់យើងដែលយើងសែកគប់ប្រហែលថ្ងៃនេះសិតតែជាអ្នកបរាជ័យក្នុងរឿងរ៉ាវធុជពាក់លុយធនាគារឬក៏មានបញ្ហាបំណុលជាប់កាំងឬក៏អីទាំងអស់នេះហើយសួរថាយើងអាចមានឱកាសជោគជ័យទេបើសិនជាមិត្តភក្តិរបស់យើងសិតអញ្ចឹងគឺប្រកាសច្បាស់ទេហើយនេះកន្លែងនេះនិយាយនេះមិនមែនថាយើងឲ្យយើងបោះបង់មិត្តភ័ក្តិដែលគាត់បរាជ័យឬគាត់មានបញ្ហាលុយកាក់ទាំងនោះចោលប៉ុន្តែនៅក្នុងចំណុចមួយក្នុងចំណោមគោលការណ៍ទាំង5យ៉ាងដែលខ្ញុំនឹងធ្វើការចែកមេលេចនៅរាត្រីនេះគឺមានថា change your context គឺផ្លាស់ប្ដូរបរិយាកាសរបស់អ្នកអ្វីទៅជា context រាល់ថ្ងៃនេះលទ្ធផលនៃការងារមួយដែលទទួលបានភាពជោគជ័យឬបរាជ័យគឺអាស្រ័យលើបរិយាកាសអាស្រ័យលើ context មនុស្សភាគច្រើនអត់លើ data ដោយការបង្រៀននៅសាលាចឹងគ្រូបង្រៀនភាគច្រើនគឺគាត់សរសេរកាន់សៀវភៅគាត់សរសេរកាន់សៀវភៅហើយគាត់ឲ្យសិស្សទាំងអស់ហ្នឹងទន្ទឹងចាំមាត់អញ្ចឹងទាំងអស់ហ្នឹងវាអត់អាចឲ្យកូនសិស្សរបស់គាត់ហ្នឹងក្លាយទៅជាសិស្សដែលជាលក្ខណៈមានការគិតបែបឆ្មៀមពៀនឬក៏ទទួលបានភាពជោគជ័យឬក៏អនាគតសិស្សទាំងអស់ហ្នឹងក្លាយទៅជាសិស្សឬមហាសិស្សឯងឬក៏ក្លាយទៅជាសហគ្រិនអ្នកចំនួនជោគជ័យទេពីព្រោះគ្រូទាំងអស់គាត់ខកខាននៅក្នុងការបង្កើតនៅបរិយាកាសដែលពុះពេញដោយការលើកទឹកចិត្តពុះពេញដោយការកម្លាំងចិត្តពុះពេញដោយការប្រកួតប្រជែងទាំងអស់ហ្នឹងឯងដែលធ្វើឲ្យមនុស្សស្អប់ការគប់ចែងនៅវប្បធម៌សក្ដិខ្មែរយើងនៅពេលដែលនរណាម្នាក់រិះគន់យើងគឺស្អប់យកហ្មងហើយខ្ញុំដំបងឈឺដូចគ្នានៅពេលដែលមើលឃើញគេខមមិនជេរម៉ែជេរអីក្នុងនេះឈឺចុកហ្មងប៉ុន្តែជាថ្មីម្ដងទៀតហើយម្ដងទៀតម្ដងទៀតខ្ញុំត្រូវតែរៀនធ្វើម៉េចឲ្យវាវិសមនឹងអាការរិះគន់ទាំងអស់ហ្នឹងពីព្រោះលើលោកនេះគ្មានបុគ្គលណាម្នាក់ដែលនឹងស្របតាមយើង 100% គ្រប់ពេលវេលា Yes Yes គណិតរបស់យើងមនុស្សយើងទាំងអស់គ្នាយើងទាំងអស់នេះសុទ្ធតែខុសពីគ្នា We are different គ្មាននរណាម្នាក់ដែលកើតមកមានមុខដូចគ្នា 100% ទេពិតជាមានកន្លែងខុសណាអូខេអញ្ចឹងដូច្នេះមានថាម៉េចយើងត្រូវតែរៀន appreciate នៅអ្វីដែលជាភាពដូចគ្នារវាង human and human ណាក៏ប៉ុន្តែយើងត្រូវតែរៀន accept what the difference from each other អាហ្នឹងហើយគឺជា
គឺជាកតិបណ្ឌិតដ៏មានសារៈសំខាន់នៅក្នុងការរស់រៀនមានជីវិតដែលពោពេញដោយការពិចារណាហើយនឹងធ្វើឲ្យយើងមានអារម្មណ៍ថាអត់សូវជាមានអារម្មណ៍ខឹងក្រោតព្រះផ្ដាស់ទៅពីទៅពីនឹងឯងអញ្ចឹងគឺនេះគឺជាការគិតបែបងាយងាយសាមញ្ញសាមញ្ញហើយធ្វើឲ្យយើងមានក្តីសុខដោយខាងក្នុងរបស់យើងវិញវាអត់អាចឲ្យអនុញ្ញាតឲ្យបរិយាកាសខាងក្រៅនឹងកំណត់ថាយើងថ្ងៃនេះត្រូវត្រជាក់ត្រូវក្តៅត្រូវសบายចិត្តមិនសบายចិត្តខ្លាំងឡើយត្រូវហេងទៅសោះទេអញ្ចឹងមនុស្សភាគច្រើនភ្នាក់ឡើងមកភ្លាមគឺគាត់ស្វែងរកឱកាសនៅក្នុងការរុករកនៅកំណត់ដែលធ្វើថាថ្ងៃនេះគាត់មានសញ្ញានៃការហេងឬសញ្ញានៃការសយញាក់ភ្នែកញាក់មាត់ទាំងអស់នេះអញ្ចឹងខ្ញុំអត់ជឿលើរឿងទាំងអស់ហ្នឹងទេពីព្រោះខ្ញុំជឿថាបើកាលណាយើងផ្ដោតទៅលើអាក្រក់យើងនឹងស្រូបទីរឿងអាក្រក់ខួរក្បាលរបស់យើងគឺមានទូនាទីនៅក្នុងការជ្រើសរើសវត្ថុពីររវាងវត្ថុសនិងខ្មៅល្អនិងអាក្រក់គឺរាល់ការគិតរបស់យើងមានរលកហ្វ្រេកង់ដោយទូរទស្សន៍ដែលយើងមើលឃើញរូបទាំងអស់នេះវាមានហ្វ្រេកង់របស់វាគឺវាមានអាការរលកហ្វ្រេកង់របស់វាដូច្នេះរាល់ថ្ងៃនេះបើសិនណាជាយើងមិនដែលមានរលកហ្វ្រេកង់នោះមានន័យថាយើងមិនដែលហ៊ានគិតដល់លុយ1លានដុល្លារ2លានដុល្លារក្នុងជីវិតរបស់យើងពិតប្រាកដថាយើងនឹងមិនអាចមានឱកាស touch លុយទាំងអស់ហ្នឹងទេពីព្រោះអ្វីទាំងអស់កើតឡើងគឺជាការដែលស្រូបទាញពីខួរក្បាលរបស់យើងទៅអញ្ចឹងខួរក្បាលរបស់យើងវាមានកញ្ចៅដែលវាត្រូវតែធ្វើការ connect រវាង your mind to the universe ហើយនៅពេលដែល your mind exactly really want something badly universe will give you ណែប៉ុន្តែបញ្ហារបស់មនុស្សភាគច្រើននៅពេលដែលយើងសួរថាអ្នកចង់បានអ្វីគឺប្រកាសជាមានអារម្មណ៍ខ្មាស់អៀនមានអារម្មណ៍ភិតភ័យឬក៏ស្លាក់អត់ចេញវាស្ទាក់ស្ទើរ yes or yes បើយើងអ្នកណាខ្លះចង់ខ្លាំងអ្នកមានអូខេពុតយកណាលើកដៃទាំងអស់ប៉ុន្តែណែយើងអាចសួរថាហេតុអ្វីលក្ខណៈគឺគាត់អត់ដឹងទេណាអញ្ចឹងមូលដ្ឋាននៃការដែលគាត់មូលដ្ឋាននៃការខ្លាចខ្លួនជាអ្នកមានរបស់មនុស្សភាគច្រើនឬក៏ខ្លាចជាបកគោលរបស់ជោគជ័យមនុស្សច្រើនគឺគាត់គិតថាមានលុយវាអាចធ្វើអ្វីបានច្រើនច្រើនមិនមែនមានលុយដែលនឹងបំពេញក្តីសប្បាយអីមួយឲ្យច្បាស់លាស់ឬក៏ធ្វើនៅរឿងសំខាន់ដែលជា mission នេះពីព្រោះគេជឿថាមនុស្សយើងកើតលើផែនដីនេះមានបេសកកម្មដែលត្រូវបំពេញដូចខ្ញុំកំពុងតែធ្វើការ live នេះគឺជាបេសកកម្មមួយនេះគឺជាការជាទូនាទីដែលមិនមែនជាលុយទេដែលខ្ញុំត្រូវតែធ្វើសម្រាប់ជនជាតិកម្ពុជាហើយខ្ញុំអត់ទៀមទាចង់បានអីវិញពីបងប្អូនខ្មែរទេខ្ញុំចែកម្លេចដឹកដីស្រឡាញ់ជីរឿងខ្ញុំអានសភើខ្ញុំមើល YouTube ខ្ញុំមើល Google ក្នុងមួយថ្ងៃខ្ញុំមើលវីដេអូរបស់ Donald Trump អត់ក្រោម2ម៉ោងទៅ2ម៉ោងឯងហើយនឹងអ្នកដឹកនាំឬក៏មនុស្សដែលខ្លាំងសេដ្ឋកិច្ចឬក៏ខ្លាំងនៅក្នុង leadership អីឬក៏ពាក់ព័ន្ធជាមួយនឹងហិរញ្ញវត្ថុឬក៏ពាក់ព័ន្ធជាមួយ property ពាក់ព័ន្ធនឹងអចលនទ្រព្យអីទាំងអស់ទាំងឯងណាអញ្ចឹងខ្ញុំចំណាយពេលរៀនច្រើនជាងរកលុយពីព្រោះបើសិនណាជាខ្ញុំមិនអាចធ្វើការបកស្រាយថ្ងៃនេះទេបងប្អូនប្រកាសជាឆ្ងល់ថាខ្ញុំរាល់ថ្ងៃហ្នឹងធ្វើការមួយថ្ងៃ18ម៉ោងធ្វើការយ៉ាងម៉េចពាក្យតែធ្វើការរបស់ខ្ញុំហ្នឹងគឺខ្ញុំកំពុងស្វែងរកមកជួយបាយថ្មីថ្មីក្នុងការគិតដែលធ្វើឲ្យលទ្ធផលការងាររបស់ខ្ញុំហ្នឹងគឺមានការចម្រើនខុសពីម្សិលមិញមកជួយបាយម្សិលមិញគឺមិនអាចយកប្រើថ្ងៃនេះបានមកជួយបាយថ្ងៃនេះពិតជានឹងមិនប្រកាសថាអាចប្រើថ្ងៃស្អែកបានដូច្នេះខួរក្បាលរបស់យើងត្រូវធ្វើការសម្លៀងជារៀងថ្ងៃអញ្ចឹងការរវល់របស់ខ្ញុំភាគច្រើនគឺការអានសៀវភៅការមើល YouTube Google ឬក៏ការជជែកជាមួយអ្នកដែលគាត់ជា mentor របស់ខ្ញុំជាគ្រូធំរបស់ខ្ញុំឬក៏ជាអ្នកដែលមានលទ្ធភាពឬក៏មានសមត្ថភាពច្រើនជាងនេះដែលយើងត្រូវ learn something from him or her yes or yes ដូច្នេះយើងប៉ុន្តែអ្វីដែលសំខាន់ត្រូវប្រយ័ត្ននៅក្នុងការរើសសៀវភៅដែលអានមានរឿង3យ៉ាងដែលខ្ញុំហៅថាបរិការ change your context ដែលខ្ញុំនឹងធ្វើការនិយាយនៅក្នុងរយៈពេលនេះឯងបាទអ្នកដែលរិះគន់គុណខ្ញុំច្រើនជាងគេគឺបងប្អូនខ្ញុំតែម្ដងអូខេសាមញ្ញបាទឈ្មោះលីណានៅកូរ៉េបាទអត់មានអីចម្លែកទេបងស្រីគ្មានអ្នកដែលមិនដែលស្គាល់យើងណាមកសម្លាប់យើងទេ Yes or yes អ្នកដែលសម្លាប់យើងគឺមនុស្សដែលស្គាល់យើងច្បាស់ជាងគេអ្នករិះគន់យើងគឺដោយសារតែមនុស្សដែលស្គាល់យើងច្បាស់ជាងគេប៉ុន្តែអ្នកណារិះគន់អ្នកណាស្របមិនស្របអ្នកណាឯកភាពឯកភាពមិនមែនសំខាន់ទេសំខាន់គឺយើងនឹងជាអ្នកណានឹងមនុស្សដែលយើងអត់មានគោលដៅច្បាស់លាស់ងាយនឹងត្រូវបានអន្តរាគមន៍អូខេដើម្បីកុំឲ្យខាតពេលវេលាយើងចូលនៅក្នុងមជ្ឈបាយ5យ៉ាង
នៅក្នុងការបង្កើនប្រាក់ចំណូលរបស់យើងថ្ងៃនេះបាទ5 way to increase your income បងប្អូនទៅ say comment មកមកជួបបាយ5យ៉ាងដើម្បីបង្កើនប្រាក់ចំណូលរបស់យើងបាទទី1 become more valuable as an employee ប្រែតែមិនបងប្អូនគឺការដែលយើងធ្វើខ្លួនឲ្យទៅជាបុគ្គលិកដែលកាន់តែមានតម្លៃសម្រាប់ឯគេក្រុមហ៊ុនរបស់យើងណាអញ្ចឹងមនុស្សភាគច្រើនគឺសម្រាប់កំណត់របស់គាត់ហ្នឹងគាត់ធ្វើការមានបុគ្គលិកខ្លះគាត់មកជួបខ្ញុំគាត់ធ្វើការគាត់សួរថាខ្ញុំធ្វើការមួយថ្ងៃមកបានមកលោកគ្រូបាទមួយថ្ងៃអញ្ចឹងអត់មានលឺម៉ោងអត់មានសារអាទិត្យមានអីទេអញ្ចឹងអញ្ចឹងនៅពេលដែលខ្ញុំគាត់លឺសម្ដីបែបហ្នឹងខ្ញុំនិយាយស្មោះត្រង់គឺខ្ញុំអត់មានអារម្មណ៍ចង់ធ្វើការជាមួយទេពីព្រោះខ្ញុំចង់និយាយថាមនុស្សហ្នឹងគឺគាត់អត់មានសូវមានឆន្ទៈមនុស្សហ្នឹងក៏អត់សូវមាន productivity ទេអញ្ចឹងគឺគាត់នឹងធ្វើការត្រឹមតែប្រាក់ខែរបស់គាត់ទេណាគឺគាត់នឹងស្មានថ្លឹងមិនពេលវេលាកម្លាំងចំណេះដឹងឯណាវាស្មើដោគ្នាជាមួយលុយនេះតែគាត់ទទួលបានហើយពីព្រោះជាទូទៅមនុស្សដែលធ្វើការជុំវិញខ្ញុំភាគច្រើនគឺយើងអត់ដែរយករឿងបញ្ហាប្រាក់ខែជាធំយើងអត់ដែរយកពេលលេខធំពីព្រោះឯងយើងមិនមែនធ្វើការទេហើយខ្ញុំក៏មិនដែរចាត់ទុកអ្នកនៅជុំវិញខ្ញុំជាបុគ្គលិកដែរពីព្រោះយើងធ្វើការជាមួយគ្នាសម្រាប់ក្តីសុបិនមួយគ្នា yes or yes ចង់ដឹងគឺមានថាម៉េចជាទូទៅគោលការណ៍របស់ខ្ញុំអ្នកធ្វើការជាធីមការងារខ្ញុំអាចចែកជាដីអាចចែកជាស្អីផ្សេងៗសម្រាប់គាត់តាមទូនទីនឹងតំណែងនៃការប្រឹងប្រែងនឹងភាពជោគជ័យរបស់គាត់នៅក្នុងការផលិតលុយឲ្យក្រុមហ៊ុនអញ្ចឹងអានឹងគឺមានថាគាត់អត់បានកំពុងធ្វើការដើម្បីប្រាក់ខែ500 1000ឬក៏2 3000 1000ទេណាបាទហើយគាត់មិនមែនថាគាត់អត់បានទទួលប្រាក់បៀវត្សរ៍ទេប៉ុន្តែគ្រាន់តែថាយើងចង់ឲ្យគាត់រៀនគិតឲ្យលើសអ្វីដែលខ្ញុំឲ្យឈ្មោះថាជាបុគ្គលិកនឹងឯងអញ្ចឹងការដែលយើងបាទអញ្ចឹងកន្លែងនេះគេអត់គេតម្រូវឲ្យខ្ញុំនិយាយអំពីពាក់ព័ន្ធជាមួយធ្វើម៉េចឲ្យទៅជាបុគ្គលិកមួយដែលកាន់តែមានតម្លៃនិងមានសារៈសំខាន់ដែលក្រុមហ៊ុនខានអត់បានអញ្ចឹងបើសិនយើងចង់ឲ្យខ្លួនឯងរកចំណូលបានច្រើនហើយក្នុងនាមជាអ្នកធ្វើការឯគេគឺយើងត្រូវធ្វើម៉េចឲ្យក្រុមហ៊ុនយើងអត់យើងអត់បានមកយើងគឺមនុស្សសំខាន់នៅក្នុងការបង្កើតនៅលទ្ធផលការងារសម្រាប់ក្រុមហ៊ុនហើយមានកិច្ចការ3ក្នុងក្រុមហ៊ុន1កិច្ចការទី1គឺពាក់ព័ន្ធ technical ដែលខ្ញុំនៅក្នុងក្រុមហ៊ុននីមួយៗមានកិច្ចការសំខាន់សំខាន់3យ៉ាងអញ្ចឹងតួនាទីដែលខ្ញុំធ្វើការ recommend ថ្ងៃនេះខ្ញុំនឹង recommend កិច្ចការប្រភេទទី3ដែលនឹងជួយឲ្យយើងខ្លាយជើងមនុស្សសំខាន់នៅក្នុងការរកចំណូលឲ្យក្រុមហ៊ុនណាបាទទី1គឺការងារប្រភេទ technical work technical work គឺនិយាយអំពីពាក់ព័ន្ធជាមួយ legal technical work ចង់និយាយការងារបច្ចេកទេសពាក់ព័ន្ធការងារច្បាប់ធ្លាប់នឹងគឺក្រុមបុគ្គលិកដែលគាត់ទទួលបានរង្វាន់ខ្ពស់ជាងគេនៅក្នុងក្រុមហ៊ុនណាតែមិនមែនច្រើនទេលុបលុបទេណាហើយទោះបីជាខ្ពស់មែន legal ផ្នែកខាង technical ហ្នឹងប៉ុន្តែវាជាក់លាក់ពីព្រោះគាត់គឺក្រុមអ្នក expert អ្នកជំនាញណាគឺដូចជាសពតិករវិស្វករក្នុងក្រុមហ៊ុនអញ្ចឹងឬក៏ accountant ឬក៏ finance អញ្ចឹងទៅណាទី finance department ឡើងឡើងអញ្ចឹងនៅពេលដែលខ្ញុំនិយាយអំពី technical work ខ្ញុំចង់សម្ដែងទៅលើកិច្ចការបច្ចេកទេសអញ្ចឹងក្រុមទី1នៅក្នុងក្រុមហ៊ុនបុគ្គលិកប្រភេទទី1គឺគាត់ធ្វើការនៅក្នុង technical work អញ្ចឹងប្រាក់បៀវត្សរ៍របស់គាត់ខ្ពស់ជាងផ្នែកទី2ទី2គឺពាក់ព័ន្ធជាមួយអីគេបងប្អូនគឺ operation job គឺពាក់ព័ន្ធការងារទូទៅផ្នែកប្រតិបត្តិការដូចជា customer service ឬក៏ពាក់ព័ន្ធជាមួយនឹង product fulfillment ឡាក់ឡាក់អញ្ចឹងណាគឺពាក់ព័ន្ធជាមួយកតាផលិតកម្មបាទប្រតិបត្តិការចាំថ្ងៃនេះឯងអញ្ចឹងគឺប្រភេទការងារទី2នេះគឺជាប្រភេទការងារដែលអត់សូវទទួលបាននៅការលើកទឹកចិត្តការតម្លើងប្រាក់ខែតម្លើងអីងាយទឹតុនទីលឿននេះពីព្រោះកិច្ចការទាំងអស់នេះវាអត់សូវមានការពាក់ព័ន្ធជាមួយលុយ yes yes គឺយើងស្ថិតក្នុងចំណែកមួយរបស់ system ក្រុមហ៊ុនអញ្ចឹងប្រភេទការងារទី3ដែលខ្ញុំធ្វើការ recommend បើសិនណាជាយើងជាអ្នកធ្វើការម្នាក់ហើយយើងថ្ងៃណាមួយយើងចង់ឲ្យប្រាក់ខែរបស់យើងត្រូវបានលើកតម្លើងឬទុនទីត្រូវបានតម្លើងលឿននេះគឺគេឲ្យផ្ដោតទៅលើការងារស្អីគេបងប្អូនដឹងទេបងប្អូនបងដឹងទេបាទតែដែរគាត់មួយបាទ sell and marketing បាទគឺពាក់ព័ន្ធ revenue generating job គឺពាក់ព័ន្ធជាមួយកិច្ចការដែលបង្កើតនៅឯគេចំណូលណាអញ្ចឹងកិច្ចការដែលបង្កើតចំណូលឲ្យក្រុមហ៊ុនគឺការងារពាក់ព័ន្ធជាមួយនឹង sale person ឬក៏ពាក់ព័ន្ធជាមួយនឹង marketer yes or yes អញ្ចឹងបើកាលណាជាយើងមានឱកាសធ្វើការនឹងក្រុមហ៊ុនមួយគឺយ៉ាងហោចបំផុតក៏យើងមានឱកាសធ្វើការងារផ្នែក sale និង marketing ដែរពីព្រោះកិច្ចការហ្នឹងគឺចំណូលរបស់យើងគឺច្រើនណាស់បាទ
នេះដែលជាការសំខាន់ដូច្នេះមិនមែនមានន័យថាតើតែខ្លាយទៅជាអ្នកជំនួយឬក៏សហគ្រិនទើបយើងអាចខ្លាយជាសិស្សឯងតាមពិតមានមនុស្សជាច្រើនដែលគាត់ខ្លាយជាសិស្សក្នុងការធ្វើការក្នុងក្រុមហ៊ុនមួយប៉ុន្តែទុននីតិរបស់គាត់ដូចខ្ញុំបានជម្រាបជូនបងប្អូនគឺពាក់ព័ន្ធជាមួយនឹង sale person គឺពាក់ព័ន្ធអ្នកលក់អញ្ចឹងអ្នកលក់មិនចាំបាច់មានក្រុមហ៊ុនទេប៉ុន្តែអ្នកលក់គឺចំណូលរបស់គាត់មិនអាស្រ័យលើប្រាក់វិវត្តដែលក្រុមហ៊ុនផ្ដល់ឲ្យចំណូលរបស់គាត់អាស្រ័យលើអីបងប្អូនអាស្រ័យលើលទ្ធផលការងាររបស់គាត់ yes អញ្ចឹងលទ្ធផលការងាររបស់យើងរាល់ថ្ងៃនេះដូចជាក្រុមហ៊ុនរបស់យើងអញ្ចឹងគឺមាន sale រហូតដល់ជិត 4,000 នាក់តើមាន sale ប្រមាណអ្នកដែលខ្លាយជាអ្នកមានក្នុងការខ្លាយខ្លួនរបស់ក្រុមហ៊ុនគឺមានប្រហែលជាមិនដល់50នាក់ទេក្នុងក្រុមហ៊ុន yes មានមនុស្សប្រហែល50នាក់ប៉ុណ្ណោះដែលផលិតមានអីបន្តទេលោកគ្រូផលិតហើយអស់ហើយដោះហើយបាត់ហើយនៅអូហើយបើធ្វើការខ្ញុំដាក់ឲ្យបានអត់ទេអូខេ good thank you បាទអូខេទី2ពាក់ព័ន្ធជាមួយនឹងការដែលយើងមកជួបបាយទី2ដើម្បីបង្កើនប្រាក់ចំណូលគឺពាក់ព័ន្ធជាមួយនឹង become an entrepreneur entrepreneur ចង់និយាយមិនបងប្អូនបងស្រីដឹងទេសក្តានុពលគេសក្តានុពលមានថាក្នុងពិភពលោកនេះមានសក្តានុពលពីរប្រភេទប្រភេទទី1សក្តានុពលខាងក្រៅប្រភេទទី2សក្តានុពលខាងក្នុងសហគមន៍ខាងក្រៅគឺចង់និយាយថាជាអ្នកម្ចាស់ចំនួនជា boss របស់យើងសហគមន៍ខាងក្នុងគឺជាបុគ្គលិកតែប្រភេទបុគ្គលិកដែលគាត់មាន mindset ជាអីគេជាថៅកែណាមានន័យថាម៉េចអញ្ចឹងនៅក្នុងការដែលដើម្បីឲ្យយើងក្លាយទៅជាមនុស្សជោគជ័យម្នាក់គឺយើងត្រូវបើសិនយើងធ្វើការក្រុមហ៊ុនមួយបើសិនណាជាយើងចង់ឲ្យជីវិតនិងជីវភាពរបស់យើងមានការចម្រើនជាពិសេសការតម្លើងតំណែងទុនទីបានលឿនគឺយើងត្រូវតែមានផ្នត់កំណត់មានស្មារតីដែលយើងជាបុគ្គលិកប៉ុន្តែយើងធ្វើខ្លួនឯងដូចជាម្ចាស់របស់ក្រុមហ៊ុនអញ្ចឹងបើសិនណាជាក្រុមបើសិនជាណាមាននរណាម្នាក់មកលួចបន្លំលុយរបស់ក្រុមហ៊ុនយើងចាត់ទុកថាលុយនេះរបស់យើងដែរណាព្រោះយើងជាតកែ yes អញ្ចឹងបុគ្គលទាំងឡាយដែលមានការគិតបែបនេះគឺផ្នែកកំណត់របស់គាត់បែបនេះគឺបង្កើតឲ្យមានសកម្មភាពនិងអេរិយាប័ត្រដែលគាត់ស្រឡាញ់និងខ្វល់ខ្វាយនឹងការយកចិត្តដាក់នឹងការប្រឹងប្រែងក្នុងការធ្វើម៉េចឲ្យក្រុមហ៊ុនមានការរីកចម្រើនអញ្ចឹងមនុស្សត្រូវបែបនេះមិនពិបាកឲ្យគេមើលឃើញទេពីព្រោះសហគ្រិនគឺមិនល្ងង់ទេណាអញ្ចឹងគឺទូនទីរបស់សហគ្រិនគឺជាអ្នកដឹកនាំមួយដែលគាត់ត្រូវតែធ្វើការអង្កេតគាត់តែធ្វើការទទួលអង្កេតដើម្បីឈានដល់ការ recognition គឺការទទួលស្គាល់ហើយឈានដល់ការអីគេគេថាការសរសើរជាពិសេសនឹងដល់ការគេថា reward ឲ្យនរណាម្នាក់ឯងអញ្ចឹងគឺក្នុងនាមដូចខ្ញុំរាល់ថ្ងៃនេះការងាររបស់ខ្ញុំគឺខ្ញុំសម្លឹងមើល sale ខ្ញុំសម្លឹងមើលគាត់ហើយខ្ញុំត្រូវប្រកាសទទួលស្គាល់គេអ្នកឯងឡើងជា supervisor yes ណាអ្នកឯងឡើងជា sales manager អ្នកឯងទទួលបានសម្បត្តិក្នុងការទៅចូលរួមជាមួយមហាសិស្សអាមេរិកកាំងមែនបងបងពៅពីព្រោះអ្នកឯងទទួលបានការងារល្អឡើងអីចឹងទៅណាលក្ខណៈអញ្ចឹងគឺការងាររបស់អ្នកដឹកនាំម្នាក់ឬក៏ម្ចាស់ជំនួយម្នាក់គឺជាមនុស្សម្នាក់ដែលមានតួនាទីសំខាន់នៅក្នុងការអង្កេតតាមដានបុគ្គលិកទាំងអស់តើក្រុមការងារទាំងអស់ដែលនរណាដែលគាត់ប្រឹងប្រែងខ្លាំងហើយបង្កើតបានលទ្ធផលការងារល្អប្រសើរយើងធ្វើការទទួលស្គាល់គាត់ប្រកាសទទួលស្គាល់គាត់ធ្វើការសរសើរលើកតម្កើងគាត់ហើយជាពិសេសគឺការផ្តល់រង្វាន់ឲ្យគាត់ទាំងឯង yes នឹងគឺជាការសំខាន់មែនតើបាទអញ្ចឹងមានន័យថាមកជួបបាយទី2ដើម្បីធ្វើឲ្យយើងអាចបង្កើននៅចំណូលរបស់យើងបានគឺយើងត្រូវតែមានផ្នត់កំណត់បាទបុគ្គលិកប៉ុន្តែមានការគិតនិងមានការខ្វល់ខ្វាយដូចជាក្រុមហ៊ុននឹងជារបស់យើងតែម្ដងកុំឲ្យគិតថារបស់គេអត់ខ្វល់អត់ខ្វាយដើររំលងមើលរំលងណានេះការគិតបែបនេះការគិតដែលយើងមិនខ្វល់មិនខ្វាយនេះគឺបំផ្លាញយើងខ្លាំងណាស់ពីព្រោះយើងបង្កើតបានទម្លាប់ជាមនុស្សចម្រៃមនុស្សបរាជ័យមនុស្សចោលមិនសិតមនុស្សគ្មានការទូទៅឡើងណាស់ឯងពីព្រោះហេតុអីបងខ្ញុំឲ្យបងប្អូនសាកបងប្អូនតោះទៅចង់ចាំថានៅពេលដែលយើងមានអរិយប័ត្របែបនេះគឺល្អសម្រាប់យើងក្នុងពេលស្ថានភាពបច្ចុប្បន្នគឺយើងនឹងត្រូវបានគេលើកដង្កើងយើងនឹងត្រូវបានគេទទួលស្គាល់ហើយយើងនឹងត្រូវបានគេ reward ទី2គឺយើងចាប់ដើមមានទម្លាប់ជាសហគ្រិនបាត់ទៅហើយថ្ងៃណាមួយនៅពេលដែលយើង
ទទួលបានប័ណ្ណពិសោធន៍ចំណេះដឹងពីព្រោះមនុស្សដែលមានការគិតបែបនេះគឺគាត់អត់ចេះនឿយហត់នឹងការធ្វើការអត់ចេះធុញធាន់ជាមួយនឹងការប្រឹងប្រែងទេហើយគាត់អត់ធុញថប់នឹងការរៀនសូត្រគាត់ប្រឹងប្រែងធ្វើការប្រឹងប្រែងរៀនសូត្រដើម្បីទទួលបានចំណេះដឹងថ្មីថ្មីពីព្រោះមនុស្សបែបនេះគឺគាត់ជាសហគ្រិនក្នុងពេលអនាគតនឹងឯងហើយមកជួបបាយដើម្បីក្លាយជាអ្នកជំនួញដ៏ចំណាននោះគឺការរៀនពីអ្នកជំនួញជោគជ័យឬក៏រៀនពីជំនួញពីតកែរបស់យើងក្នុងក្រុមហ៊ុនយើង Yes yes អញ្ចឹងមកជួបបាយនេះគឺមានថាតម្រូវឲ្យយើងផ្លាស់ប្ដូរទួនាទីការងារញឹកញាប់ដើម្បីយើងរៀនឲ្យបានច្រើនណាមុននឹងយើងឈានទៅដល់ការដែរពីព្រោះពិភពលោកនេះការចាប់ដើមចំនួនជោគជ័យមួយមិនមែនចាំបាច់តរមានលុយច្រើនទេដូចម្សិលមិញខ្ញុំឲ្យគាត់សាកល្បងគិតដើមទុន1ដុល្លារគឺធ្វើម៉េចដើមទុន1ដុល្លារដែលអាចរកបានមួយខែ10,000ដើមទុន1ដុល្លារដូចគ្នាដែលអាចរកបានមួយខែ100,000ដើមទុន1ដុល្លារដូចគ្នាអាចរកបានមួយខែ1,000,000គណិតបែបនេះមានបងប្អូនដែលកំពុងធ្វើការតាមដានទស្សនាចិត្ត400នេះប្រកាសគិតថាខ្ញុំប្រហែលជាឈួតទេណាឬក៏អាចគិតថាយើងនិយាយអត់បានការអត់ប្រយោជន៍ឬក៏ជាពាក្យសម្ដីសម្រាមឬក៏អីនឹងឯងឡាក់ឡាក់ Yes yes ប៉ុន្តែខ្ញុំចង់ចាំងខ្ញុំចង់ជម្រាបជូនបងប្អូនថាដើមទុនដ៏សំខាន់បំផុតរបស់មនុស្សរបស់អ្នកជំនួញរបស់សហគ្រិនមិនមែនជាលុយទេគឺជាគំនិតបတ်ពិសោធន៍ភាពចាស់ទុំផ្លូវអារម្មណ៍ណាទាំងអស់នឹងឯងទំនាក់ទំនងដែលមានទំនុកចិត្តពិតប្រាកដ confident trust បាននេះដែលជារឿងសំខាន់នៅក្នុងការខ្លាយខ្លួនជាអ្នកជំនួញពីព្រោះនៅពេលដែលយើងនៅក្នុងស្ថាប័នមួយយើងប្រឹងប្រែងធ្វើការហើយយើងរៀនសូត្របាច់ការច្រើនយើងកសាងអ្នកនងជាមួយនឹងអតិជនបានច្រើនថ្ងៃណាមួយដែលយើងខ្លាយទៅជាមិនមិនម្ចាស់ជំនួញខ្លួនឯងហើយយើងមិនអាចចាប់ដើម full time យើងអាច start part time business អានឹងហើយគឺធ្វើឲ្យយើងបង្កើតបានដើមទុនទុកសម្រាប់ភាពជោគជ័យនៅថ្ងៃណាខាងមុខឯង Yes yes អញ្ចឹងអានេះវាទាមទារឲ្យយើងចំណាយពេលវេលានឹងការប្រឹងប្រែងខ្លាំងណាស់ទី2ទី3ធ្វើម៉េចដើម្បីយើងឲ្យបង្កើនចំណូលរបស់យើងកាន់តែច្រើនឡើងច្រើនឡើងឯងណាបាទអញ្ចឹងនៅពេលដែលបងប្អូនអនុវត្តនៅគំនិតទាំងអស់នេះហើយយើងមានគំនិតគោលការណ៍ចំនួន5យ៉ាងហើយបងប្អូនអាចរើសយកគំនិតមួយក្នុងចំណោមគំនិត5យ៉ាងមិនតម្រូវឲ្យបងប្អូនធ្វើទាំង5ទេអាចថាមួយណាដែលគិតថាខ្លួនឯងស័ក្តិសមហើយអាចអនុវត្តបានភ្លាមធ្វើការអនុវត្តតាមដងយុទ្ធសុំកដាស់ជូតមាត់មួយបាទបាទโอเคបាទចំណុចទី3បាទពាក់ព័ន្ធជាមួយនឹង people skill build your people skill បាទមានជំនាញមួយដែលមានសារៈសំខាន់នៅក្នុងការក្លាយជាអ្នកមានគឺ people skillបងប្អូនប្រមាណអ្នកនៅកន្លែងនេះដែលចង់ខ្លាចជាអ្នកមានសុំខមមិនថា yes មួយមកបាទបងប្អូនដូចគ្នាផងដែរ yes ទេខមមិនអ្នកមួយប្រមាណអ្នកដែលចង់ខ្លាចជាអ្នកមានដូច្នេះការខ្លាចខ្លួនជាអ្នកមានលែងជាអាកបាំងទៀតហើយនៅថ្ងៃនេះតទៅ yes yes ជំនាញទី1ដែលមានសារៈសំខាន់បំផុតនៅក្នុងការខ្លាចខ្លួនជាអ្នកមានគឺ people skill បងប្អូនដឹងមកជំនាញមនុស្សបាទហៅនេះមកជំនាញមនុស្សបាទ people skill ប្រែមិនបងប្អូនបាទចំណេញមនុស្សមានមិនចំណេញមនុស្សបាទមែនចំណេញប្លាក់មនុស្សណាបាទតិចទៅវិញរកប្រពន្ធម្នាក់4 5អីស្លាប់ខ្ញុំហ្នឹងយុទ្ធយុទ្ធទៅវិញហ៎អូចាំព្រោះតត់ចោលចាំប្រាសាយបាទគេយ៉ាងគ្រប់អូខេចឹងពាក់ព័ន្ធនឹង people skill people skill បើនិយាយទៅគឺចំណេញពាក់ព័ន្ធជាមួយនឹងការធ្វើការជាមួយមនុស្សសមត្ថភាពរបស់យើងនៅក្នុងការអត់ធ្មត់ស្ដាប់គេនិយាយមិនថាជាបុគ្គលិកមិនថាជាអ្នកណាណាមនុស្សភាគច្រើនគាត់ផ្ដោតទៅលើការស្ដាប់ដើម្បីឆ្លើយតបអញ្ចឹងអាហ្នឹងគឺមានន័យថាគាត់មិនអត់មានជំនាញមនុស្សទេគាត់អត់មាន people skill ទេហើយ
ើយគាត់អត់មានភាព leadership អត់មានភាពអត់មានអាគេថា good communication ទេអញ្ចឹងមនុស្សភាគច្រើនដោយសារតែគាត់អត់មានភាពអត់ធ្មត់គ្រប់គ្រាន់នៅក្នុងការគ្រប់គ្រងខ្លួនឯងគឺធ្វើឲ្យគាត់នឹងស្ដាប់ហើយដើម្បីឆ្លើយតបមួយគេយកឈ្នះចាញ់ yes yes ពីព្រោះអ្នកដឹកនាំល្អម្នាក់គឺគេស្ដាប់ដោយយកបេះដូងខ្លាំងប្រមាត់មកស្ដាប់មនុស្សពីព្រោះធម្មជាតិរបស់មនុស្សគឺឲ្យតម្លៃទៅលើការដែលទទួលស្ដាប់នៅសម្ដីរបស់គេដោយយកចិត្តដាក់ដែលមានកាយវិការទឹកមុខឬក៏អារម្មណ៍ដែលបញ្ចូល 100% មិនមែនជាការស្ដាប់ដើម្បីវិនិច្ឆ័យស្ដាប់ដើម្បីពីព្រោះគូក្បាលរបស់យើងគឺសត្វមេរោគសត្វសម្រាមដូច្នេះរាល់ថ្ងៃនេះយើងស្ដាប់ណាម្នាក់ចូលនិចសោស្ដាប់គេយករឿងរបស់គេទៅញាក់គាត់ពីគេឬក៏វាយប្រហារឬក៏ប្រតិកម្មជាមួយគេឬក៏ស្ដាប់ដើម្បីគ្រាន់ដឹងថាយើងនឹងគឺអ្នកចេះដឹងម្នាក់ប៉ាកែម្នាក់យើងមានយោបល់ច្រើនណាអញ្ចឹងកន្លែងនេះបង្ហាញថាយើងនឹងអត់ទាន់មានភាពជាអ្នកដឹកនាំខ្លួននេះពីព្រោះយើងអត់ទាន់អាចដឹកនាំខ្លួនឯងបានដូច្នេះសមត្ថភាពនៅក្នុងការលក់ឬបិទការរបស់ទាំងនេះវាពាក់ព័ន្ធជាមួយការស្ដាប់ដែរអ្នកលក់ភាគច្រើនជាពិសេសអ្នកលក់ថ្មីថ្មោងបង្កើតនៅកំហុសខុសឆ្គងយ៉ាងច្រើនពាក់ព័ន្ធជាមួយនឹងរឿងពាក់ព័ន្ធជាមួយថា people skill ពីព្រោះគាត់អត់មានជំនាញមនុស្សអញ្ចឹងធ្វើឲ្យគាត់ទៅលក់ផលិតផលមួយបង្ហាញប្រម៉ូតអួតតែផលិតផលឯងគាត់អត់បានស្ដាប់នៅជំរឿស្នាមរបួសការជួចចាប់ការប៉ះទង្គិចរបស់អតិជនពីព្រោះអតិជនគាត់អាចនឹងមានស្នាមរបួសពីអតីតកាលអញ្ចឹងយើងត្រូវព្យាបាលស្នាមរបួសហើយធ្វើម៉េចឲ្យបេះដូងរបស់គាត់នឹងមានភាពកក់ក្ដៅដើម្បីឈានដល់ការដែលអាចបិទការលក់បានអញ្ចឹងជំនាញមនុស្សពិតជាមានសារៈសំខាន់ខ្ញុំនិយាយរឿងមួយក្នុងចំណោមរឿងទាំងឡាយដែលពាក់ព័ន្ធជាមួយនឹងជំនាញមនុស្សគឺមានថាសុំបិទការបិទការលក់ក៏ពាក់ព័ន្ធជំនាញមនុស្សដែរដូច្នេះដើម្បីទទួលបានភាពជោគជ័យយើងដើម្បីឲ្យភាពជោគជ័យកន្លែងនេះខ្ញុំចង់និយាយអំពីភាពជោគជ័យនៅក្នុងរឿងអរិយវត្ថុគឺតម្រូវឲ្យយើងខ្លាយទៅជាមនុស្សម្នាក់ដែលមានជំនាញនៅក្នុង people skill បាទអញ្ចឹង people skill មានរឿងមានកត្តាសំខាន់ជាច្រើនដែលដើម្បីឲ្យយើងអាចខ្លាយទៅមនុស្សម្នាក់ដែលមាន people skill ដែលមានដូចជាពាក់ព័ន្ធ leadership ពាក់ព័ន្ធជាមួយ communication selling ជាពិសេសគឺជំនាញពាក់ព័ន្ធ negotiation ហ្នឹងមកបាទជំនាញក្នុងការចរចាពីព្រោះធ្វើអ្វីក៏ត្រូវការចរចាការលក់ក៏ត្រូវការចរចាការចរចាមានសារៈសំខាន់ណាអញ្ចឹងការចរចាអីទាំងអស់នេះដែលភាគច្រើនមនុស្សគឺធ្វើការសម្រេចចិត្តដោយសារតែទទួលសម្ពាធអ្វីមួយយើងមើលវិធីសាស្ត្ររបស់ដូណាល់ត្រាំដូណាល់ត្រាំគាត់ចង់អញ្ជើញចិនចូលចារតុកមូលមួយគាត់ប៉ុន្តែគាត់អត់ទាន់និយាយមួយចិនទេគាត់វាយចិនវាយប្រហាចិនគាត់រកវិធីសាស្ត្រគៀបចិនសិនដើម្បីឲ្យចិននឹងចូលតុកមូលក្នុងការចរចាអញ្ចឹងនៅថ្ងៃណាមួយពេលវេលាណាមួយដែលចិនធ្វើការចូលតុកមូលជាមួយត្រាំគឺចាញ់ត្រាំហើយពីព្រោះគាត់លេគាត់ take advantage បាត់ហើយអញ្ចឹងកន្លែងនេះគឺជាយុទ្ធសាស្ត្ររបស់ដូណាល់ត្រាំដែលខ្ញុំស្គាល់ច្បាស់មកណាអញ្ចឹងអ្វីដែលគាត់ធ្វើទាំងអស់គឺមិនអាចរំលងភ្នែករបស់ខ្ញុំបានដោយសារខ្ញុំអានសៀវភៅគាត់រាល់ថ្ងៃខ្ញុំមើលខ្ញុំស្គាល់អតីតគាត់តាំងពីអាយុគាត់នៅ40ឆ្នាំណាបាទនៅពេលដែលគេសម្ភាសគាត់ Why you don't want to be the president on his side គឺយើងដឹងអំពីទម្លាប់របស់គាត់ដូច្នេះយុទ្ធសាស្ត្ររបស់ដូណាល់ត្រាំអញ្ចឹងបានថានៅពេលដែលយើងឆាប់ផិតភ័យយើងអត់មានភាពម្ចាស់ការឬក៏ខ្វះស្មារតីឬក៏ខ្វះបបិសោតឬក៏បបិសោតថ្មីថ្មងទាំងអស់នេះនៅពេលដែលយើងទទួលនូវសម្ពាធអ្វីមួយការសម្រេចចិត្តរបស់យើងគឺវាធ្វើឲ្យយើងសម្រេចចិត្តខុសដូច្នេះនៅពេលដែលយើងអានេះខ្ញុំឲ្យជំនាញមនុស្សអញ្ចឹងដូណាល់ត្រាំគាត់មានជំនាញមនុស្សអញ្ចឹងគឺយុទ្ធសាស្ត្ររបស់គាត់វាយបំភ័យឲ្យបានហៅចូលចរចាណាចូលតុកចរចាអូខេពាក់ព័ន្ធនឹង people skill បាទពាក់ព័ន្ធនឹង people skill គឺយើងនិយាយពី leadership ភាពជាអ្នកដឹកនាំអញ្ចឹងភាពជាអ្នកដឹកនាំគឺមានកត្តាសំខាន់ជាច្រើនដើម្បីឲ្យយើងខ្លាយខ្លួនទៅជាអ្នកដឹកនាំល្អម្នាក់បាទអញ្ចឹងដើម្បីឲ្យខ្លាយខ្លួនទៅជាអ្នកដឹកនាំល្អម្នាក់គឺយើងនឹងត្រូវការនិយាយគ្នាយ៉ាងច្រើនហើយខ្ញុំថ្ងៃណាមួយខ្ញុំធ្វើការបើកវគ្គបណ្ដុះបណ្ដាលពាក់ព័ន្ធ leadership បាទខ្ញុំធ្វើការ recommend បងប្អូនទាំងអស់ដែលចង់ខ្លាយទៅជាអ្នកដឹកនាំដែលល្អនឹងគឺបងប្អូនអាចកាន់សៀវភៅ The Leader in You ដែលនិពន្ធដោយ Dale Carnegie ណាគឺជាសៀវភៅដ៏ល្អមែនទែនដែលបង្ហាញអំពីភាពជាអ្នកដឹកនាំក្នុងខ្លួនបាទហើយបងប្អូនអាចធ្វើការអានហើយនៅបច្ចុប្បន្ននេះមានជាភាសាខ្មែរណាបាទទី2ពាក់ព័ន្ធជាមួយនឹង communication ការទំនាក់ទំនងនៅពេលដែលខ្ញុំនិយាយអំពី communication ខ្ញុំចែកជា2ទៀតគឺពាក់ព័ន្ធជាមួយនឹង marketing ពាក់ព័ន្ធជាមួយ marketing និង sale គឺនៅពេលដែលយើង
មានទំនាក់ទំនងល្អទំនាក់ទំនងដែលអាចជឿទុកចិត្តបានគឺនោះបង្កើតឲ្យមានទីផ្សារនិងការលក់ដូរណានេះដូចជាកលឹះសំខាន់អញ្ចឹងនោះមានថាម៉េចPeople skill គឺជាជំនាញដែលមានសារៈសំខាន់នៅក្នុងការដែលធ្វើឲ្យយើងខ្លាយខ្លួនជាអ្នកមានក្នុងពេលអនាគតពីព្រោះ people skill ហ្នឹងគឺធ្វើឲ្យយើងដឹងថាយើងគួរសម្រេចចិត្តបែបណាយើងគួរធ្វើបែបណាជាមួយចាត់ការជាមួយមនុស្សណាបែបណាហ្នឹងឯងឡើងឡាក់ yes yes បាទពីព្រោះយើងមិនអាច talk the same language to different people ទេយើងត្រូវតែ talk different language to different people yes yes all right ដល់សារពេលវេលាខ្លះយើងបន្តចូលទី4មកជួបបាយទី3ដែលបងប្អូនបានសិក្សាមិញគឺមានថាបើសិនណាជាបងប្អូនចង់បង្កើននៅចំណូលរបស់ខ្លួនឯងបងប្អូនត្រូវអានសៀវភៅរបស់ Six Sigma ពាក់ព័ន្ធជាមួយ People Skill Six Sigma គាត់បាននិពន្ធសៀវភៅមួយពាក់ព័ន្ធ People Skill ហើយសៀវភៅនោះគឺមានកម្រាស់ដូចជា 4-500 ទំព័រណាអញ្ចឹងគឺបងប្អូនដែលនៅគិតថាខ្លួនឯងខ្សោយទំនាក់ទំនងជាមួយមនុស្សអ្នកខ្លះគាត់ថាខ្ញុំហាក់ដូចជាមិនមានជំនឿចិត្តចំពោះខ្លួនឯងមិនមានសេចក្តីក្លាហានក្នុងការក្រោកឈរនិយាយចំពោះមុខមនុស្សច្រើនអានឹងគឺគាត់ខ្សោយ People Skill ហើយពី People Skill ពាក់ព័ន្ធជាមួយនឹងខ្លួនឯងផងដែរណាគឺការដែលយើងមានវិធីសាស្ត្រនៅក្នុងការដោះស្រាយជាមួយនឹងអារម្មណ៍របស់ខ្លួនឯងកម្រិតអវិជ្ជមានរបស់ខ្លួនឯងឡើងឡាក់ហើយនឹងឈានដល់ការដែលយើងអាចធ្វើការទំនាក់ទំនងយល់ចិត្តយល់ថ្លើមពីព្រោះភាពជាអ្នកដឹកនាំមួយមានន័យថាការដែលយើងធ្វើការសម្រេចចិត្តអ្វីមួយយកការពិចារណាចិត្តរបស់គេបើយើងជាគេជាយើងតើបែបណាបាននេះអានឹងគឺជាការដែលយើងគិតអំពី point of view របស់ other before you think about yourself yes yes all right ដូច្នេះ people skill ដែលជាជំនាញទី3ដែលខ្ញុំនិយាយថាជាចំណុចទី3ដែលធ្វើឲ្យយើងអាចបង្កើនចំណូលរបស់យើងបាទពីព្រោះ people skill យើងនិយាយអំពីពាក់ព័ន្ធជាមួយនឹងការងារលក់អញ្ចឹងការងារលក់បងប្អូនហ្នឹងហើយថា sell ស្មើនឹង equal ស្មើឯគេ sell equal income ការលក់ស្មើនឹងប្រាក់ឯគេប្រាក់ចំណូលអញ្ចឹងនៅពេលដែលយើងcollect មើលជីវិតមនុស្សដែលកំពុងប្រឈមមុខជាមួយនឹងស្ថានភាពហិរញ្ញវត្ថុឬក៏ការជាប់គាំងក្នុងរឿងលុយកាក់ឬក៏ការធ្វើចំណុចដែលមិនបានជោគជ័យប្រកាសខ្សែទុនឬក៏អីទាំងអស់នេះគឺមនុស្សមិនមានជំនាញនៅក្នុងការលក់ការជំនាញលក់គឺជាជំនាញដ៏មានសារៈសំខាន់នៅក្នុងការដែលធ្វើឲ្យយើងខ្លាយទៅជាអ្នកជោគជ័យឬខ្លាយជាអ្នកមានបាទពីព្រោះលក់បង្កើតប្រាក់ចំណូលក្រុមហ៊ុនមួយប្រសិនបើយើងមិនមានមនុស្សដែលប៉ាកែក្នុងការលក់គឺក្រុមហ៊ុននឹងអត់មានចំណូលហើយក្រុមហ៊ុននឹងក៏មិនដឹងបង្កើតដើម្បីដែរពីព្រោះការងាររបស់យើងបង្កើតក្រុមហ៊ុនគឺដើម្បីដោះស្រាយបញ្ហានិងការរកចំណូល yes yes បាទដូច្នេះបងប្អូនដែលធ្វើការតាមដានទស្សនាខ្ញុំមានចំណេញ people skill yes okay congratulations សម្រាប់លោកចំណុចទី4ពាក់ព័ន្ធជាមួយនឹង change ទី4ពាក់ព័ន្ធជាមួយ start your part time business បាទមកជួបបាយទី4ដើម្បីបង្កើនប្រាក់ចំណូលរបស់យើងតាមការ recommend គឺយើងខ្ញុំ recommend ឲ្យបងប្អូនបង្កើតអាជីវកម្មផ្ទាល់ខ្លួនក្រៅម៉ោងឧទាហរណ៍បងប្អូនធ្វើការក្នុងក្រុមហ៊ុនមួយពីថ្ងៃច័ន្ទថ្ងៃសុក្រឬក៏បងប្អូនធ្វើការមួយសប្តាហ៍3ថ្ងៃឡើងឡាក់ yes yes អញ្ចឹងបងប្អូនអាចសាកល្បងគិតថាតើអ្វីទៅជាជំនួយក្នុងក្តីសបិនរបស់បងប្អូនហើយបងប្អូនចាប់តាមជំនួយនឹងដោយមិនបាច់ប្រើលុយមួយរៀលណាគឺខ្ញុំ recommend ឲ្យបងប្អូនកុំប្រើលុយសូម្បីតែ1ដុល្លារណាតែបងប្អូនត្រូវធ្វើមិនណាអូខេអញ្ចឹងបងប្អូនសាកគិតមើលតើមានជំនួយអ្វីដែលយើងអាចចាប់ដើមក្រៅម៉ោងបានដែលមិនប៉ះពាល់ការងារហើយមិនប៉ះពាល់ស្ថានភាពហិរញ្ញវត្ថុរបស់យើងឬក៏ដាក់លុយបន្តិចបន្តួចដើម្បី start សាកល្បងសិន yes or yes មានន័យថាយើងគ្មានហេតុផលអ្វីមួយដែលយើងកើតមកមួយជីវិតនេះត្រូវធ្វើការគេមួយសប្តាហ៍7ថ្ងៃទេ5ថ្ងៃវាគ្រប់គ្រាន់ហើយបើសិនណាជាការធ្វើការ5ថ្ងៃនោះវាជួយឲ្យយើងមានបានវាមិនចាំបាច់ឲ្យយើងត្រូវខ្វាយខ្វល់ថាឥឡូវនេះយើងអត់លុយឡើយទេនេះកន្លែងដែលបងប្អូនត្រូវធ្វើការចាណាដូច្នេះមួយថ្ងៃមួយសប្តាហ៍5ថ្ងៃវាល្មមគ្រប់គ្រាន់ហើយណាសាកល្បងធ្វើការចាប់ដើមអាជីវកម្មក្រៅម៉ោងដែលប្រើត្រឹមរយៈពេលតែ2ថ្ងៃនោះមានន័យថា6ដល់10ម៉ោងបាទសម្រាប់អាជីវកម្មក្រៅម៉ោងរបស់ខ្លួនឯងហើយយើងធ្វើការប្រតិភពតើលទ្ធផលដែលបានដល់តើមួយណាល្អប្រសើរជាងនៅពេលដែលជំនួយរបស់យើងហាក់ដូចជាមានភាពល្អប្រសើរមានពន្លឺមានភាពជោគជ័យនោះគឺជាពេលវេលាដែលយើងត្រូវ never work again ឈប់ធ្វើការ yes បាទឈប់ធ្វើការ okay
បាទចូលទី5ដែលជាចំណុចសំខាន់មែនតើពាក់ព័ន្ធជាមួយនឹង change your context ផ្លាស់ប្ដូរបរិយាកាសរបស់យើងបាទកន្លែងនេះគឺខ្ញុំសំដៅទៅលើចំណុចសំខាន់3ទី1មនុស្សទី2ទីកន្លែងទី3សភៅដែលយើងអានណាទី1ទីកន្លែងអញ្ចឹងផ្លាស់ប្ដូរកន្លែងនោះនៅពីព្រោះរាល់ថ្ងៃនេះយើងរស់ក្នុងតំបន់មួយក្នុងតំបន់សំណង់អាណាចក្របតីតើយើងគិតថារៀនបានអ្វីខ្លះពីតំបន់សំណង់អាណាចក្របតីណាមានថាទីកន្លែងនៅមានសារៈសំខាន់សម្រាប់ខួរក្បាលយើងខ្លាំងមែនទែនណាអញ្ចឹងបើសិនណាជាយើងបច្ចុប្បន្នកាលនេះកំពុងរស់នៅក្នុងតំបន់មួយដែលពោពេញដោយអរិយកម្មអក្រិតកម្មឬក៏ការបំពុលបរិយាកាសការអីទាំងអស់នេះឬក៏ជាកន្លែងមួយដែលពិបាកនៅក្នុងការឲ្យយើងមានឱកាសក្នុងការរៀនសូត្រអ្វីដែលជារឿងល្អសម្រាប់យើងជាពិសេសការពាក់ព័ន្ធជាមួយចំណុចរបស់យើងគឺយើងត្រូវធ្វើការពិចារណាផ្លាស់ប្ដូរកន្លែងនោះនៅបាទពីព្រោះយើងគិតថាបើសិនណាជាយើងនៅតែនៅសុកស្រែចំការយើងនៅមិនបើយើងចង់ខ្លាចជាអ្នកជំនួយម្នាក់យើងមិនអាចធ្វើជំនួយនៅជនបទបានទេ yes yes យើងត្រូវតែគិតថាកន្លែងតែមានទីផ្សារធំដូច្នេះមិនថាយើងបកកែឬអស្ចារប៉ុណ្ណាទេប៉ុន្តែបើសិនណាជាយើងធ្វើជំនួយជោគជ័យប៉ុន្តែជោគជ័យលំដាប់ភូមិទេវាមិនអាចឲ្យយើងខ្លាចជាមហាសិស្សឬក៏សិស្សបានទេមែនទេបងប្អូនដូច្នេះគឺយើងត្រូវធ្វើការពិចារណាតើកន្លែងណាទីតាំងណាដែលវាមានទីផ្សារសម្រាប់យើងនឹងអាជីវកម្មរបស់យើងណាអញ្ចឹងគេឲ្យយើងគិតនៅពេលដែលយើងចង់ scale business របស់យើងយើងគិតអំពីmarket របស់យើងតើយើងវាអាច scale បានធំប៉ុណ្ណាណាអញ្ចឹងមុននឹងចាប់ដើមអាជីវកម្មមួយគឺត្រូវរើសទីតាំងឲ្យបានល្អបំផុតបាទដូណាល់ត្រាំគាត់ធ្វើការ recommend ឲ្យមនុស្សធ្វើការគិតធំនិង live large ខ្លះនេះ think big and live large អញ្ចឹងឧទាហរណ៍បើសិនជាយើងរស់ក្នុងផ្ទះល្វែងមួយហើយនឹងការរស់នៅលើក្នុង condo ឬក៏ apartment ដែលខ្ពស់ខ្ពស់ពេលដែលយើងភ្ញាក់ពីគេងមកអារម្មណ៍ពីរផ្សេងគ្នាណាបាទអារម្មណ៍ពីរផ្សេងគ្នានៅពេលដែលយើងរស់ក្នុងផ្ទះល្វែងអារម្មណ៍របស់យើងគឺស្មុគស្មាញអត់ប្រមុកនេះជាមូលហេតុធ្វើមនុស្សបាក់ការទៅ tension ដែលហៅភាពតានតៃឬក៏ stress ឡើងឡើងឯងណាហើយជាទូទៅការរស់នៅបង្កើតឲ្យមានការសេះគប់បើសិនណាជាយើងរស់នៅក្នុងតំបន់មួយដែលអត់មានអ្នកមានយើងនឹងគ្មានឱកាសរៀនសូត្រពីអ្នកមានមិត្តភ័ក្តិរបស់យើងអត់មានអ្នកមានទេអញ្ចឹងអានឹងគឺសំខាន់អូនអត់តាន់បានទេចាំតិចអត់តាន់ចប់បាទសល់តិចទៀតចប់ហើយណាប្រហែលជា5នាទីទៀតចប់ហើយខ្ញុំទៅវិញបានទេណាអូខេអូខេ5នាទី5នាទីបានបានបានអូខេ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 បាយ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 គ្រីស្គាត់ថាប៉ាប៉ាអើយអូខេអូខេញ៉ាំបាយមុនណាញ៉ាំបាយមុនណាគ្រីស្បាយបាយបានហើយបានហើយកូនមកលេងបាន2ថ្ងៃហើយបាទអូខេទី1គឺពាក់ព័ន្ធជាមួយនឹងបាទទី5ទី5គឺដើម្បីបង្កើនចំណូលរបស់យើងគឺយើងត្រូវ change your context ផ្លាស់ប្ដូរបរិយាកាសរបស់យើងអញ្ចឹងបរិយាកាសរបស់យើងនឹងឧទាហរណ៍យើងគេផ្ដោតលើសំខាន់3ទី1ទីកន្លែងទី2មនុស្សទី3សភៅពាក់ព័ន្ធនឹងការរៀនសូត្របាទអញ្ចឹងមនុស្សភាគច្រើនអាចបានដឹងថាក្រដោយសារតែខ្សែគប់មនុស្សខុសណាខ្សែគប់មិត្តភក្តិដែលសិតអាចបំណុលមិត្តភក្តិដែលមានតែគំនិតអាក្រក់វិជ្ជមានចំណែននេះបញ្ចូលតែគំនិតសម្រាប់ចូលក្នុងបបយើងឯងអញ្ចឹងគឺវាប៉ះពាល់ខ្លាំងមែនទែនសម្រាប់យើងឯងដូច្នេះជាទូទៅគេតែងតែសួរថាតើនរណាដែលជាមិត្តភក្តិថ្មីដែលយើងត្រូវតែខ្សែគប់និងរាប់អានដើម្បីមានឱកាសរៀនសូត្រពីគាត់ហើយទម្លាប់របស់សិស្សថ្មីនឹងមហាសិស្សគេទម្លាប់សិក្សារៀនសូត្រនឹងខ្សែគប់ជាមួយអ្នកដែលមានចំណេះដឹងខ្ពស់ជាងខ្លួនខុសពីអ្នកក្រឬមនុស្សបរាជ័យដែលចុចចិត្តខ្សែគប់ជាមួយមនុស្សដែលមានចំណេះដឹងទាបជាងខ្លួនឬក៏មនុស្សដែលនិយាយមកត្រូវចិត្តគ្នាទោះបីជានិយាយឲ្យ no វាក៏ដោយតែពីព្រោះពួកគាត់ចុចចិត្តក្តីសុខរបស់មនុស្សគឺខុសគ្នាខ្ញុំអត់បាននិយាយថាយើងខ្សែគប់អ្នកមានអត់ខ្សែគប់អ្នកក្រឲ្យប៉ុន្តែសួរថាគោលដៅយើងចង់ទៅណាដូច្នេះការរៀនសូត្រពីគ្នាទៅវិញទៅមកវាជារឿងដ៏ចាំបាច់ប៉ុន្តែការរៀនសូត្រខ្លះគឺវា
មិនល្អសម្រាប់ជីវិតរបស់យើងក៏យើងអត់ចាំបាច់ទៅរៀនសូត្រដែរ Yes sir yes អញ្ចឹងទី1គឺពាក់ព័ន្ធទីតាំងទី2ពាក់ព័ន្ធជាមួយនឹងមនុស្សដែលយើងខ្សែគប់អញ្ចឹងយើងសាកពិចារណាសម្លឹងមើលមនុស្សនៅជុំវិញខ្លួនយើងរាល់ថ្ងៃនេះក្នុងចំណោមមិត្តភ័ក្តិ6អ្នកឬ10អ្នកដែលយើងខ្សែគប់តើមានមិត្តភ័ក្តិណាម្នាក់ក្នុងចំណោមមិត្តភ័ក្តិរបស់យើងទាំង6នេះជាសាក្រិនជោគជ័យជាវាយុគិនជោគជ័យឬក៏ជាមនុស្សដែលមានផ្នត់កំណត់គិតកាក់គិតវិជ្ជមានឬក៏មនុស្សដែលមានលទ្ធផលល្អជាងយើងដែរទេបើមិនណាជាយើងសម្លឹងឃើញថាពួកគាត់ទាំងអស់ហ្នឹងសុទ្ធតែជាមនុស្សដែលស្រឡាញ់ការលេងបែងការលេងស្រីញីឬក៏គេថាស្រាពីលីបាសាទាំងអស់នេះអាហ្នឹងហើយគឺជាពេលដែលយើងត្រូវធ្វើការពិចារណាក្នុងការបង្កើតមិត្តភាពថ្មីថ្មីទៀតជាមួយនឹងអ្នកដែលគាត់ជោគជ័យជាងយើងបាទទី3ពាក់ព័ន្ធជាភើដែលយើងអានមនុស្សភាគច្រើនគឺអានដើម្បីមានចំណេះដឹងនេះជាបញ្ហាមួយដែលយើងចង់និយាយថាសាលារៀនលើពិភពលោកនេះបង្រៀនមនុស្សឲ្យផ្ដោតទៅលើការអភិវឌ្ឍចំណេះដឹងជាជាងការអភិវឌ្ឍទៅលើសមត្ថអភិវឌ្ឍចំណេះដឹងនិងសមត្ថភាពជាជាងការអភិវឌ្ឍទំនួលខុសត្រូវនៃការទទួលត្រូវក្នុងជីវិតអញ្ចឹងគឺភាពចាំបាច់នឹងការទទួលត្រូវដ៏ចាំបាច់របស់មនុស្សគឺទំនួលខុសត្រូវរបស់យើងជាមួយនឹងហិរញ្ញវត្ថុរបស់យើងមិនមែនជាការដែលយើងផ្ដោតទៅលើត្រូវតែមានចំណេះដឹងខ្ពស់ជាងអ្នកដទៃមានសញ្ញាបត្របណ្ឌិតឬអនុបណ្ឌិតទេអញ្ចឹងគឺនៅក្នុងប្រព័ន្ធអប់រំគេឲ្យតម្លៃទៅលើការចេះដឹងការឆ្លាតវៃ IQ ទាំងអស់នេះដែលជាគេចាត់ទុកថាជានិពកែមនុស្សខ្លាំងឯងប៉ុន្តែនៅក្នុងជីវិតពិតរាល់ថ្ងៃនេះមានបុគ្គលជោគជ័យយ៉ាងច្រើនដែលគាត់មានសញ្ញាបត្រត្រឹមថ្នាក់ទី3ឬអ្នកខ្លះសឹងតែមិនចេះអាននិងសរសេរអក្សរប៉ុន្តែគាត់គឺជាម្ចាស់ធនាគារ Yes or yes right ដូចជាយើងធ្វើការធៀបឪពុកអ្នកមាននិងឪពុកអ្នកក្រអញ្ចឹងឪពុកបង្កើតរបស់ Robert គឺជា Doctor គឺជាបណ្ឌិតរៀនបានសញ្ញាបត្រខ្ពស់ហើយគឺជាសាស្ត្រាចារ្យប៉ុន្តែហេតុអ្វីបានជាគាត់នៅក្នុងជីវិតគ្រួសាររបស់គាត់គឺមានការប្រឈមនឹងការខ្វះខាតលុយកាក់ជាប្រចាំដល់ឡែកឪពុកអ្នកមានរបស់ Robert ហ្នឹងគឺរៀនបានត្រឹមថ្នាក់ទី8ប៉ុន្តែគឺជាមនុស្សដែលជោគជ័យបំផុតនៅក្នុងជីវិតពិតជាពិសេសនៅក្នុងស្ថានភាពហិរញ្ញវត្ថុកាលនេះយើងចង់ធ្វើការពិភាក្សាទាំងឯង Yes អញ្ចឹងនៅពេលដែលយើងធ្វើការសាបគប់ជាមួយអ្នកមានគេនិយាយថាបើកាលណាក្នុងចំណោមមិត្តភ័ក្តិរបស់យើង6អ្នកសិតតែជាអ្នកចំនួនជោគជ័យអញ្ចឹងរយៈពេល3ទៅ5ឆ្នាំក្រោយមកលទ្ធផលនៃមិត្តភ័ក្តិទាំង6អ្នករបស់យើងនឹងផលិតបានលទ្ធផលរបស់យើងដែលលំនាំឬស្តៀងឬកំហាប់ឬអាចលើសឬខ្វះតិចតួចនេះដែលយើងចង់និយាយដូច្នេះយើងត្រូវសម្លឹងមើលថាមិត្តភ័ក្តិទាំង6អ្នករបស់យើង10តែយើងចំណាយពេលជាមួយច្រើនបំផុតនេះតើគាត់អាចនឹងគាត់នឹងនាំយើងទៅកន្លែងណាហើយបើមិនណាជាយើងមើលឃើញលទ្ធផលរបស់គាត់បែបណាហើយ5ឆ្នាំ10ឆ្នាំក្រោយគឺលទ្ធផលយើងតែមួយឯងមិនត្រូវគ្រូទាយឬក៏រកចិនសែម៉ាក់ហុងស៊ុយឬក៏អុចធូបអីដល់ថ្នាក់ឆេះទេទេណាអានឹងគឺជារឿងដែលយើងត្រូវតែឆ្លាតហើយនឹងត្រូវធ្វើការទទួលយកការពិតមួយ Yes Yes អូខេអញ្ចឹងពាក់ព័ន្ធជាមួយនឹងបាទទី4ពាក់ព័ន្ធជាមួយនឹងទី5ដែលចំណុចសំខាន់គឺការដែលយើងផ្លាស់ប្ដូរនៅបរិយាកាសអញ្ចឹងដើម្បីផ្លាស់ប្ដូរបរិយាកាសគឺនេះបានខ្ញុំនិយាយថាការចូលរួមសិក្ខាសាលាមានសារៈសំខាន់ណាស់ពីព្រោះនៅពេលដែលយើងចូលទៅរួមនៅសិក្ខាសាលាមិនមែនត្រឹមតែយើងបានជួបបុគ្គលជោគជ័យដែលមានផ្នត់កំណត់ជោគជ័យទេពីព្រោះបើកាលណាយើងរៀនអាកម្បាំងខ្លាយខ្លួនជាអ្នកមានជាមួយអ្នកក្រគឺយើងគិតថាទៅទួចទេណាអាកម្បាំងខ្លាយជាមនុស្សជោគជ័យជាមួយអ្នកដែលមិនដែរជោគជ័យទៅរួចដល់រួចទេណាអញ្ចឹងមានន័យថាការដែលចូលរួមសិក្ខាសាលាជាមួយបុគ្គលជោគជ័យ2ឬ3ថ្ងៃនេះប្រជាជនខ្មែរយើងអត់ជឿថាធ្វើឲ្យជោគជ័យទេគាត់ថានឹងជះជាពេលវេលាចាញ់បោកគេខាតយកពេលផឹកកាហ្វេល្អជាងណាអញ្ចឹងកន្លែងនេះខ្ញុំនិយាយជាសាធារណៈនេះបងប្អូនឃើញមានអ្នកចូលរួមទស្សនាឡើង300អ្នកណាបាទបាទអញ្ចឹងមានន័យថាបងប្អូនផ្លាស់ប្ដូរបរិយាកាសគឺមានន័យថាការផ្លាស់ប្ដូរកន្លែងនោះនៅផ្លាស់ប្ដូរមិត្តភ័ក្តិមួយចំនួនមិនមែនចោលមិត្តភ័ក្តិចាស់តែគាត់ណារាប់អានថ្មីថ្មីដែលគេប្រកែកជាងយើងមានលុយជាងយើងកុំចំណាយគេកុំវាយប្រហារអ្នកមានអីចឹងណាលាក់ព្រោះយើងធម្មតាឧទាហរណ៍ហើយថ្ងៃនេះអ្នកខ្លះក៏ខ្ញុំអត់ចុចចិត្តលុយខ្ញុំអត់ស្រឡាញ់លុយពេកទេខ្ញុំទំនាក់ទំនងទឹកចិត្តសំខាន់ជាងលុយណាឃើញទេចុចចិត្តខ្ញុំប្រាប់ទៅសុភ័ក្រថាសុភ័ក្រខ្ញុំអត់ចុចចិត្តសុភ័ក្រឯងទេតើអ្នកគិតថាសុភ័ក្រម្ដងខ្ញុំទេ
អត់ទេពីព្រោះមិនតែរបស់មួយដែលយើងមិនចូលចិត្តឬ100យើងទេរាល់ថ្ងៃនេះជីវិតរបស់យើងគឺជាអ្វីដែលយើងបានស្រូបទាញដោយចិត្តនិងគំនិតរបស់យើងចិត្តរបស់យើងមានអំណាចខ្លាំងជាងខ្លួនរបស់យើងចិត្តនិងស្មារតីរបស់យើងអារម្មណ៍របស់យើងអត់មានរូបរាងទេប៉ុន្តែវាមានអំណាចនិងថាមពលខ្លាំងណាស់ចឹងបងប្អូនឃើញអ្នកខ្លះគេលេងអា Magic ហ្នឹងគឺគេគាត់តែសម្លឹងចឹងកៅបែកទេណាចឹងចិត្តរបស់យើងគឺនៅពេលដែលយើងអាចប្រើប្រាស់វាបានណាវាមានអំណាចខ្លាំងមែនទែនប៉ុន្តែរឿងដែលគ្រោះដែលគួរឲ្យខ្លាចនឹងជាគ្រោះមហន្តរាយដ៏ធំសម្រាប់មនុស្សគឺនៅរាល់ថ្ងៃនេះមនុស្សភាគច្រើនហ្នឹងគឺត្រូវបានចិត្តជាអ្នកគ្រប់គ្រងវិញណាចឹងយើងគឺជាកញ្ចះរបស់ចិត្តគឺជាកញ្ចះរបស់អារម្មណ៍នៅពេលដែលយើងយកទៅជាស្ដាប់គេច្រើនពេកជឿលើការនិយាយរបស់គេច្រើនពេកបាត់បង់ម្ចាស់ការលើខ្លួនឯងតែបញ្ហាមួយដែលខ្ញុំចង់និយាយចំហ្មងគឺយើងមើលស្ត្រីជនជាតិកម្ពុជាឬក៏ប្រជាជនខ្មែរយើងដែលកូនស្រីហ្នឹងគឺគាត់មានន័យថាអត់មានសូវមានសេរីភាពមានសិទ្ធិអីក្នុងការធ្វើអ្វីដូចជាមនុស្សប្រុសហ្នឹងអញ្ចឹងកន្លែងហ្នឹងគឺលំបាកមែនទែនសម្រាប់ការដែលឲ្យគាត់ជោគជ័យណាពីព្រោះមនុស្សស្រីគឺគេជឿថាមិនអាចទៅណាឆ្ងាយពីផ្ទះវល់មិនអីមិនជុំចក្រានមិននោះណាអញ្ចឹងអញ្ចឹងកំណត់កំណត់របស់ហ្នឹងគឺបំផ្លាញអនាគតស្ត្រីជាច្រើនវាជារឿងដែលគួរឲ្យសោកស្ដាយប៉ុណ្ណាបើសិនជានៅតាមម្នាក់ក្នុងចំណោមស្រីទាំងអស់នោះដែលគាត់គឺជាមនុស្សដែលកើតមកជាអ្នកខ្លាំងប៉ុន្តែគាត់បាត់បង់ឱកាសក្នុងការប្រើប្រាស់ភាពខ្លាំងរបស់គាត់ទលឹងធម្មជាតិរបស់គាត់ Yes yes បាទទីបាទមនុស្សទី3គឺពាក់ព័ន្ធជាមួយ habit ទម្លាប់ discipline របៀបដែលយើងទម្លាប់នៃការរស់នៅរបស់យើងអញ្ចឹងមនុស្សភាគច្រើនគឺគាត់អានសៀវភៅជោគជ័យតែគាត់នៅតែប្រាទម្លាប់កញ្ចះអាទម្លាប់ចោលមនុស្សរបស់គាត់ដែរអញ្ចឹងអាចជោគជ័យទេគឺទម្លាប់ដោះសារទម្លាប់គេចវេះណាឧទាហរណ៍ខ្ញុំបတ်ការលក់អញ្ចឹងពេលខ្លះយើងជួបមនុស្ស20នាក់អញ្ចឹងយើងធ្វើការធ្វើការប្រគួតប្រជែងក្នុងការលក់អញ្ចឹងមានមនុស្សដែលបរាជ័យនេះគឺគាត់ស្រឡឹងមើលទ្វារមើលអុចដកលុតចេញណាបាទហើយមើលមកឬក៏គាត់ទៅទទួលកូនចេញពីសាលាចេញពីពេទ្យអីណាឡាក់ឡាក់អញ្ចឹងនៅដែលជាដដែលមនុស្សទាំងអស់ហ្នឹងគឺគាត់មិនមែនត្រឹមតែបំផ្លាញពេលវេលារបស់អ្នកទេគាត់បំផ្លាញពេលវេលារបស់ខ្លួនឯងណាហើយនេះបង្ហាញថាគាត់អត់អាចជាមនុស្សជោគជ័យណាអញ្ចឹងខ្ញុំគិតថាទម្លាប់មួយរបស់ Steve Jobs ដែលខ្ញុំប្រើប្រាស់បានលទ្ធផលណាគឺយើងតែងតែគិតថាថ្ងៃណាក៏ថ្ងៃចុងក្រោយយុទ្ធរបស់យើងចឹងបើយើងគិតថាយើងសល់ពេលមួយថ្ងៃតែតាមបីតារុះនៅនេះតើយើងនឹងធ្វើអ្វីខ្លះនៅក្នុងថ្ងៃហ្នឹងណាគឺយើងនឹងធ្វើវាមានន័យថាយើងរត់ប៉ុណ្ណឹងនឹងពេលវេលាយើងរវល់មែនទែនទោះបីឃើញឡានខ្ញុំទៅយើងហក់លោតហក់លោតដើម្បីបំពេញការងារនៅទូនទីព្រោះជាថ្ងៃចុងក្រោយដូច្នេះខ្ញុំរស់នៅបែបនេះ4ឆ្នាំខ្ញុំភ្លេចប្រាប់ពាក្យនឹងថាខ្ញុំរស់នៅទម្លាប់ថ្ងៃណាក៏ថ្ងៃចុងក្រោយនៃជីវិត4ឆ្នាំហើយលទ្ធផលការងារលើសដែលខ្ញុំរស់នៅមួយជីវិតហើយមិនដែលលក្ខលក្ខរយៈពេល4ឆ្នាំត្រឹមតែ4ឆ្នាំតែយើងគិតអញ្ចឹងហើយធ្វើអញ្ចឹងវាបានលទ្ធផលច្រើនជាងអាជីវិតដែលយើងរស់នៅមួយជីវិតនេះមួយជីវិតទៅហើយនេះវាមិនបានអា4ឆ្នាំហ្នឹងទេណាហើយនៅពេលអា4ឆ្នាំហ្នឹងជោគជ័យឥឡូវហ្នឹង4ឆ្នាំមិនស្មើ4ខែពីពួកបំរួញកាន់តែខ្លីឡើងខ្លីឡើងលទ្ធផលលុយកាក់ទ្រព្យសម្បត្តិមាសប្រាក់ឬក៏ភាពជោគជ័យទាំងអស់ទំនាក់ទំនងអ្វីគ្រប់យ៉ាងទាំងអស់ដែលយើងផលិតបាន4ឆ្នាំមុនបើប្រៀបធៀបឥឡូវ4ខែលើសអា4ឆ្នាំហ្នឹងទៀតអញ្ចឹងធ្វើវាឲ្យកាន់តែខ្លីឡើងខ្លីឡើងឲ្យពេលវេលាមានតម្លៃណាស់និយាយគេថាពេលវេលាជាមាសប្រាក់មែនទេតែខ្ញុំថាពេលវេលាជាជីវិតពីព្រោះជីវិតរបស់យើងមិនអាចយកលុយទៅទិញបានទេណាពេលវេលាក៏មិនអាចទិញបានដែរថ្ងៃនេះគឺជាថ្ងៃនេះហើយថ្ងៃស្អែកគឺថ្ងៃស្អែកណាមិនអាចត្រឡប់មិនមែនថ្ងៃច័ន្ទរាល់សប្តាហ៍ទេថ្ងៃច័ន្ទមានច្រើនមែនតែថ្ងៃច័ន្ទមិនមែនថ្ងៃច័ន្ទពេលវេលាដូចគ្នាទេគឺខុសគ្នាទាំងអស់ដូច្នេះយើងមិនបានដឹងទេថាក្នុងណាម្នាក់ក្នុងចំណោមពួកយើងនឹងស្លាប់នៅពេលណាបងប្អូនលោកស្រីនៃកញ្ញាទាំងអស់ដែលអង្គុយស្លាប់ខ្ញុំទាំងក្នុង Facebook ទាំងក្នុង Page ទាំងនៅខាងក្រៅនេះគឺសួរថាតើយើងដឹងទេថាយើងនឹងស្លាប់នៅពេលណាណាជឿបើសិនជាពេលវេលាមួយយើងស្លាប់ទៅទាំងមិនបានលាមនុស្សជាទីស្រឡាញ់របស់យើងសុំឲ្យមាត់មិនទាន់បានធ្វើអ្វីដែលផ្ដល់នៅភាពកក់ក្ដៅអនាគតដ៏ត្រចះត្រចង់ភាពល្អប្រសើរសម្រាប់មនុស្សដែលយើងស្រឡាញ់តើយើងគិតថាយើងនឹងជឿចាប់ប៉ុណ្ណាដូច្នេះ
ខ្ញុំចង់ប្រាប់អ្វីម្យ៉ាងដល់បងប្អូនថាអ្នកគ្រប់គ្នាគ្មានពេលវេលាច្រើនទេណាកុំនៅស្មុគស្មាញនៅវីវក់គិតរឿងតូចតាចកំបីកំពុកកំសាក់ញីត្រូវចាប់ដើមក្រោកឈរហើយធ្វើការទទួលត្រូវជីវិត 100% មិនបាច់មានអ្នកចាំអ្នកប្រាប់ទេអ្នកដាស់តឿនត្រើយរំលឹកទេភ្ញាក់ឡើងត្រូវបង្កើតលទ្ធផលការងារដល់ឡំធ្វើអ្វីដល់គឺធ្វើឡំផុតចិត្តចង់បំផុតតស៊ូផុតប្រឹងប្រែងផុតណា Yes or yes All right good All right ពាក់ព័ន្ធជីវិតផ្នែកកំណត់ដូច្នេះការដែលយើងចូលរួមសិក្ខាសាលានេះមានសារៈសំខាន់មែនទែនសម្រាប់គូក្បាលយើងពេលយើងចូលសិក្ខាសាលាមិនមែនជួបបានតែបកគោជោគជ័យទេយើងជួបមនុស្សដែលគាត់មានផ្នែកកំណត់គេថា mindset like people គឺមនុស្សដែលមានការគិតដូចយើងដែរមានចិត្តកំណត់និងការគិតដូចយើងនេះវាធ្វើឲ្យយើងបង្កើតបានមនុស្សដែលអាចនិយាយចូលគ្នាបានអាចនិយាយបានថាខ្ញុំអានសភើរ៉ូបឺតនឹងត្រាំច្រើនពេកទៅមិត្តភក្តិទាំងអស់ដែលខ្ញុំរាប់អានកន្លងមកហ្នឹងវាធ្វើខ្ញុំពិបាកនិយាយជាមួយពួកគាត់និយាយទៅវាខុសគ្នាពួកគាត់ຕົកកាហ្វេនិយាយដើមតែនយោបាយឯងណាអង្គុយកុកប៉ុកមកនិយាយដើមតែនយោបាយឬក៏និយាយអារឿងសង្គមណាគ្រោះថ្នាក់ចរាចរណ៍អារឿងចាប់រំលោភអារឿងនេះរឿងនោះដែលវាអត់ពាក់ព័ន្ធនឹងលុយទាល់តែសោះហើយខ្ញុំនេះអានសភើសេដ្ឋកិច្ចអរញ្ញវត្ថុឬក៏ពាក់ព័ន្ធអាចរណៈទ្រព្យដកការធ្វើនេះវាធ្វើខ្ញុំពុះកញ្ជុលតែរឿងបញ្ហាធ្វើមិនដែលហៅថាវិធីឆ្លាតវៃឲ្យខ្លាយទៅជាអ្នកវិនិយោគិនតែប្រកែហ្មងណាដូចបារ៉ែនវ៉ហ្វេដូចជាដូណាល់ត្រាំឬក៏ដូចជាបេលកេតឡើងឡាអមិត្តភក្តិរបស់យើងគាត់និយាយឡើងមកគឺរឿងតែនិយាយដើមនយោបាយហើយនិយាយតាមសម័យកាលយល់ណាបើសម័យនេះគេរិះគន់ចិនណារិះគន់ចិនណាដូចសម័យមុនខ្មែរយើងរិះគន់វៀតណាមរិះគន់យួនយល់ណាបាទឡាក់ឡាក់ដូច្នេះមានន័យថាមនុស្សធម្មតានិងនិយាយភាសាធម្មតាហើយប្រើកាយវិការធម្មតាបង្កើតបានលទ្ធផលធម្មតាដោយគេដោយឯង change your word change your life ផ្លាស់ប្ដូរពាក្យសម្ដីផ្លាស់ប្ដូរជីវិតមើល watch your word watch what you say you every day alright មើលនៅពាក្យសម្ដីដែលយើងនិយាយរាល់ថ្ងៃសម្លឹងមើលប្រយ័ត្នប្រយែងពាក្យសម្ដីដែលប្រើប្រាស់រាល់ថ្ងៃសម្ដីនិយាយមកហ្នឹងសម្ដីហ្នឹងវាមានជាសម្ដីរបស់អ្នកណាណាបើយើងភាសារបស់យើងគោះបាល់របស់យើងឆ្លាតពេលដែលយើងនិយាយអីយូរយូរប្រចាំមកហើយវាចាប់បានវាអត់ភ្លេចទេណាអញ្ចឹងបើសិនជាយើងពិចារណាគ្រឿងម៉ាស៊ីនមួយម៉ូតូហុងដារបស់ជប៉ុនចាក់ប្រេងអន់លេខទឹកចាក់ស្មានអន់លេខទឹកតើម៉ាស៊ីននឹងខ្ទេចអស់មែនទេគូក្បាលរបស់យើងក៏អញ្ចឹងដែរបើយើងប្រើសម្ដីឬក៏ប្រេងសាំងដែលអន់អន់ចូលគូក្បាលយើងវាធ្វើឲ្យគូក្បាលរបស់យើងទៅជាគូក្បាលដែរអីគេស្ពឹកដូចកស៊ូណាគូក្បាលយើងដូចសាច់ដុំអញ្ចឹងណាកាន់តែប្រើគឺកាន់តែរឹងមាំសាច់ដុំយើងកាន់តែប្រើមិនមែនស្ពឹកទេលើកអាទែយូរសាច់ដុំធំជាងផ្លូវណាតែសារអានឹងគឺវាអញ្ចឹងខួរក្បាលរបស់យើងអញ្ចឹងដែរកាន់តែប្រើគឺកាន់តែប្រកែខួរប៉ុន្តែមនុស្សគេឲ្យឈ្មោះថាlaziness តែមិនមែន busyness laziness មនុស្សភាគច្រើនគាត់ busy យើងធ្វើការខលទៅកាន់ពួកគាត់គាត់រវល់តាមពិតមិនមែនរវល់គឺខ្ជិលណាអញ្ចឹងអាភាពខ្ជិលរបស់មនុស្សហ្នឹងដែរធ្វើមនុស្សអត់ក្រោកឈរទទួលទៅក្នុងជីវិតរបស់ខ្លួនឯងហើយធ្វើការ complain ឌូរទាំបន្ទោសមេបន្ទោសផ្កាយបន្ទោសឪពុកម្ដាយបន្ទោសអីមកបង្កើតមកអត់មានមាសមានប្រាក់ចែកឲ្យគេឲ្យកោដោយកូនគេឯងអញ្ចឹងណាឡើងឡើងគឺខុសពីមនុស្សដែលមានការទូទៅដែលគាត់អរគុណដែលកើតមកជាកូនអ្នកក្រដែលធ្វើឲ្យខ្ញុំនឹងមានការជឿជាក់ហើយធ្វើការប្រឹងប្រែងរហូតបានជោគជ័យ Yes yes All right អរគុណបងប្អូនផ្លាស់ប្ដូរពាក្យសម្ដីផ្លាស់ប្ដូរជីវិតដូច្នេះការចូលរួមសិក្ខាសាលានេះមានសារៈសំខាន់ហើយខ្ញុំនិយាយហើយនឹងសារភាពណាបងប្អូនជីវិតដែលខ្ញុំមានរាល់ថ្ងៃនៃភាពជោគជ័យរបស់ខ្ញុំផលិតបាននេះគឺដោយសារតែសភើដែលខ្ញុំអាននិងសិក្ខាសាលាដែលខ្ញុំបានចូលរួមខ្ញុំគ្មានអាកម្បាំងអីទេក្នុងមួយថ្ងៃថ្ងៃខ្ញុំអានសភើក្នុងមួយឆ្នាំមួយឆ្នាំខ្ញុំចូលរួមសិក្ខាសាលានៅពេលនេះខ្ញុំបានចូលរួមច្រើនរបបគ្រប់គ្រាន់ហើយខ្ញុំបានបញ្ជូនបុគ្គលិកនិងមនុស្សសំខាន់នោណាដែលខ្ញុំបញ្ជូនទៅរៀនខាងក្រៅប្រទេសទៅរៀនជាមួយនឹងស្ថាប័នទាំងអស់នោះមហាវិទ្យាល័យទាំងអស់នោះគឺសិទ្ធិខ្ញុំនៅ